ពេលដែលយើងខ្វះមេញ៉េស្យូមភាគច្រើនគឺអ្នកហ្នឹងគឺច្រើនតែមានអាការៈគេថាមានជំងឺពុកឆ្អឹងគេថាទាំងនៅវ័យក្មេងឆាប់ពុកឆ្អឹងធ្វើឲ្យបេះដូងរបស់យើងហ្នឹងភាគច្រើនធ្វើឲ្យបេះដូងរបស់យើងហ្នឹងគឺដើរអត់ប្រកដីវាដើរខុសចង្វាក់ហ្នឹងហើយដែលយើងបំពេញមគ្គញាស្យុំបានគ្រប់គ្រាន់ក្នុងរាងកាយធ្វើឲ្យអាដំណើរនៃការចាស់រិចរិលរបស់កោសិកាឆ្អឹងហ្នឹងគឺថាវាយឺតវាកាត់បន្ថយអាការចាស់រិចរិលហ្នឹងវារក្សានៅគេថាភាពមាំរបស់ឆ្អឹងហ្នឹងបានច្រើនហ្នឹងហើយពេលដែលយើងបើសិនជាយើងអត់គ្រប់មគ្គញាស្យុំតើយើងនឹងកើតអ្វីកើតឡើងតើនឹងវាមានរោគសញ្ញាស្អីខ្លះកើតឡើងមគ្គញាស្យុំគឺជាសារធាតុរ៉ែមានសារៈសំខាន់សម្រាប់រាងកាយរបស់យើងប៉ុន្តែបើសិនជាយើងបំពេញលើសពីតម្រូវការតើវានឹងមានអ្វីកើតឡើងខ្ញុំបាទនឹងធ្វើការបកបង្ហាញអំពីសារៈសំខាន់នៃមគ្គញាស្យុំហ្នឹងហើយដែលខ្មែរយើងតែងតែនិយាយហៅថាមគ្គញាស្យុំមគ្គញាស្យុំហ្នឹងហើយហើយក្នុងប្រធានបទនេះខ្ញុំចង់ឲ្យបងប្អូនយល់អំពីថាតើអ្វីទៅមគ្គញាស្យុំហើយមគ្គញាស្យុំហ្នឹងតើមានផលប្រយោជន៍យ៉ាងអ្វីខ្លះសម្រាប់រាងកាយរបស់យើងហើយបើសិនជាយើងខ្វះមគ្គញាស្យុំតើរាងកាយរបស់យើងនឹងមានអ្វីកើតឡើងហើយបើសិនជាតើយើងគួរធ្វើយ៉ាងណាដើម្បីឲ្យបានមគ្គញាស្យុំហ្នឹងចូលមកក្នុងខ្លួនរបស់យើងហ្នឹងបានគ្រប់គ្រាន់ហើយតាមវិធីណានឹងឲ្យតាមកម្រិតនៃការប្រើប្រាស់របៀបណាដើម្បីឲ្យសមស្របជៀសវាងនឹងការមានបញ្ហាគ្រោះថ្នាក់ដល់សុខភាពរបស់យើងហ្នឹងហើយហើយក្នុងឃ្លីបមួយនេះខ្ញុំសង្ឃឹមថាបើសិនជាបងប្អូនបានស្វែងយល់អំពីប្រធានបទមួយនេះពីដើមដល់ចប់ខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបាននៅចំណេះដឹងមួយដែលនេះគឺមានសារៈសំខាន់មែនទែនដូចជាក្នុងឃ្លីបកន្លងមកខ្ញុំបានលើកយកមកនិយាយដែរប៉ុន្តែដោយសាររួមជាមួយនឹងប្រភេទរ៉ែផ្សេងទៀតដូច្នេះខ្ញុំមិនបានលម្អិតអំពីមគ្គញាស្យុំដូច្នេះដូចខ្ញុំគ្រាន់តែរំលឹកកាលពីប្រធានបទកន្លងមកហ្នឹងខ្ញុំបានលើកយកអំពីអត្ថប្រយោជន៍នៃការបំពេញបន្ថែមរបស់វីតាមីន D ខាល់ស្យូមមគ្គញាស្យុំជាមួយនឹងវីតាមីន K2 ដើម្បីជៀសវាងឲ្យបងប្អូនដែលមានអាយុពី40ក្រាស់50ឡើងទៅហ្នឹងគាត់មានជួបប្រទះនៅបញ្ហាដែលគេហៅថាពុកឆ្អឹងឬក៏ជំងឺសន្លាក់ជាច្រើនដូច្នេះតាមរយៈឃ្លីបលើកមុនហ្នឹងខ្ញុំសង្ឃឹមថាបងប្អូនប្រហែលជាគាត់មានចំណេះដឹងផ្នែកហ្នឹងមួយព្រោះថាវីតាមីនជាតិរ៉ែទាំង3ប្រភេទហ្នឹងវីតាមីន D វីតាមីន K2 ជាមួយនឹងមគ្គញាស្យុំបូករួមជាមួយនឹងកាល់ស្យូមគឺវាមានសារៈសំខាន់មែនទែនសម្រាប់រាងកាយរបស់យើងហើយវាជួយទ្រទ្រង់កាត់បន្ថយនៅជំងឺជាច្រើនក្នុងសរីររបស់យើងកាត់បន្ថយនៅជំងឺជាច្រើនដូច្នេះបងប្អូនបានចូលរួមទស្សនាយ៉ាងច្រើនរហូតដល់ពេលនេះមានចំនួនរហូតទៅដល់140ប្រមាណ K ហើយហ្នឹងហើយដូច្នេះខ្ញុំសង្ឃឹមថាបងប្អូនទាំង140ប្រមាណ K ហ្នឹងគាត់នឹងទទួលបាននៅចំណេះដឹងនឹងប៉ុន្តែដោយសារខ្ញុំនឹកឃើញថាប្រធានបទមួយនេះមគ្គញាស្យុំវាមានសារៈសំខាន់ច្រើនជាងគេនៅក្នុងចំណោមហ្នឹងប៉ុន្តែនិយាយថាច្រើនជាងគេក៏ដូចជាវាមិនត្រូវដែរព្រោះថាទាំងអស់ហ្នឹងវាត្រូវការសង្យោគគ្នាដើម្បីធ្វើការហ្នឹងហើយมันអាចខ្វះមួយណាបានទេប៉ុន្តែអត្ថប្រយោជន៍របស់មគ្គញាស្យុំនៅពេលនេះខ្ញុំគ្រាន់តែចង់បកបង្ហាញឲ្យបងប្អូនយល់អំពីអត្ថប្រយោជន៍របស់មគ្គញាស្យុំហ្នឹងគឺថាតើវាជួយរាងកាយរបស់យើងយ៉ាងម៉េចខ្លះឥឡូវដើម្បីកុំឲ្យវាវែងឆ្ងាយខ្ញុំនឹងចាប់ផ្ដើមធ្វើការបកបង្ហាញជូនបងប្អូនឲ្យយល់អំពីតើមគ្គញាស្យុំគឺជាអ្វីហ្នឹងហើយមគ្គញាស្យុំហ្នឹងវាមាននៅឯណាហ្នឹងហើយដូច្នេះមគ្គញាស្យុំគឺជាសារធាតុមួយ
បើយើងនិយាយធម្មតាយើងហៅថាវីតាមីនប៉ុន្តែបើភាសាខ្មែរយើងហៅថាគេហៅថាជាតិរ៉ែនឹងជាតិរ៉ែហ្នឹងគឺម៉ាញ៉េស្យូមហ្នឹងគឺវាមាននៅក្នុងចំណីអាហាររបស់យើងហើយតើម៉ាញ៉េស្យូមហ្នឹងវាមានតួនាទីយ៉ាងម៉េចក្នុងរាងកាយរបស់យើងបើសិនជាយើងធៀបទៅធម្មតារាងកាយរបស់យើងផ្សំផ្គុំឡើងមកគឺថាមានទឹកដីភ្លើងខ្យល់ដូច្នេះផ្នែកម៉ាញ៉េស្យូមគឺជាផ្នែកមួយគេហៅថាដូចជាប្រៀបបានដូចជាភ្លើងអគ្គិសនីអញ្ចឹងហ្នឹងហើយនៅក្នុងរាងកាយរបស់យើងហ្នឹងដែលភាសាបច្ចេកទេសគេហៅថាអេលិចត្រុងហ្នឹងហើយដូច្នេះម៉ាញ៉េស្យូមហ្នឹងវាមានតួនាទីយ៉ាងច្រើនក្នុងការជួយសម្រួលឲ្យរាងកាយរបស់យើងហ្នឹងសម្រួលឲ្យសុខភាពការទ្រទ្រង់រាងកាយរបស់យើងហ្នឹងគឺវាច្រើនមុខជាទីបំផុតដូច្នេះនៅក្នុងឃ្លីបមួយនេះខ្ញុំគ្រាន់តែចង់បកបង្ហាញឲ្យបងប្អូនចាប់ផ្ដើមយល់អំពីអត្ថប្រយោជន៍របស់ម៉ាញ៉េស្យូមនឹងយ៉ាងម៉េចដូច្នេះការណាដែលបងប្អូនយល់អំពីអត្ថប្រយោជន៍នឹងហើយបងប្អូននឹងចាប់ផ្ដើមមានចំណេះដឹងហើយបងប្អូននឹងគឺថាអាចជួយខ្លួនឯងបានតាមរយៈយើងបំពេញនៅម៉ាញ៉េស្យូមណាអូខេម៉ាញ៉េស្យូមតើម៉ាញ៉េស្យូមវាសំខាន់យ៉ាងម៉េចដែរបានជាថ្ងៃនេះលីមីតែលើកយកប្រធានបទនេះយកមកនិយាយហ្នឹងគឺថាទី1ម៉ាញ៉េស្យូមហ្នឹងគឺជាគេថាជាតិរ៉ែម្យ៉ាងដែលជួយជំនួយទៅដល់ខួរក្បាលរបស់យើងធ្វើឲ្យខួរក្បាលរបស់យើងគឺថាធ្វើចលនារស់រវើកហ្នឹងហើយគឺវា active គឺថាវាជួយឲ្យប្រព័ន្ធប្រសាទរបស់យើងហ្នឹងធ្វើការរហ័សរហួនស្វាហាប់ជាមួយនឹងគេថាវៀងវៃដូច្នេះម៉ាញ៉េស្យូមហ្នឹងវាធ្វើការទំនាក់ទំនងយ៉ាងជិតស្និទ្ធជាទីបំផុតជាមួយនឹងកោសិការាងកាយរបស់យើងពេញមកតួខ្លួនដើម្បីជាសញ្ញាដែលវាជាផ្ដល់ជាចរន្តមួយពីខួរក្បាលមកកោសិការាងកាយរបស់យើងហើយអាហ្នឹងប្រៀបបានដូចជាគេថាអគ្គិសនីអញ្ចឹងកាលណាដែលយើងមានម៉ាញ៉េស្យូមគ្រប់គ្រាន់ណាបានន័យថាខួរក្បាលរបស់យើងហ្នឹងគឺថាវាធ្វើការបានល្អហើយវាធ្វើឲ្យរាងកាយរបស់យើង active បានល្អជាទីបំផុតបងប្អូនគ្រាន់តែគិតមើលអញ្ចេះនៅពេលដែលដៃយើងទៅប៉ះជាមួយនឹងវត្ថុស្រួចអីមួយអាហ្នឹងគឺថាធ្វើឲ្យយើងដឹងប្រសិទ្ធប្រសាទរបស់យើងដែលពីខួរក្បាលមកដៃយើងហ្នឹងយើងអាចដឹងថាអូដៃយើងកំពុងតែប៉ះនៅវត្ថុស្រួច reflect របស់វាហ្នឹងគឺថាធ្វើឲ្យយើងដកដៃចេញពីវត្ថុស្រួចហ្នឹងចេញភ្លាមដូច្នេះគឺថាចរន្តដែលធ្វើសញ្ញាពីខួរក្បាលរហូតមកដល់សរីរាង្គទសៃប្រសាទខាងក្រៅហ្នឹងគឺថាវាធ្វើសកម្មភាពលឿនខ្លាំងមែនទែនហ្នឹងវាជួយឲ្យយើង reflect ធ្វើជួយឲ្យរាងកាយរបស់យើងហ្នឹងគឺថា active គឺបានរហ័សជាទីបំផុតប្រៀបបានដូចជាអគ្គិសនីដែលបើសិនយើងឆក់ភ្លើងក៏នឹងតែឆក់ពុបគឺថាវាមកលឿនជាទីបំផុតអមញ្ញេសជុំគឺវាជួយអញ្ចឹងគឺថាជួយផ្ដល់នូវចរន្តពីខួរក្បាលរបស់យើងមកកោសិកាសាច់ដុំក៏ដូចជាសរសៃប្រសាទនៅខាងក្រៅសរីរាង្គរបស់យើងនៅក្នុងសរីរាង្គឆ្ងាយឆ្ងាយដូចជាដៃជើងស្បែកអីទាំងអស់ហ្នឹងគឺថាវាផ្ដល់នូវទិន្នន័យមកយ៉ាងឆាប់រហ័សនឹងគឺជួយយើងធ្វើឲ្យយើងហ្នឹងគឺថាធ្វើចលនាបានល្អជាមួយនឹងកោសិកាសាច់ដុំមួយទៀតគ្រប់កោសិកានៅក្នុងរាងកាយរបស់យើងហ្នឹងគឺថាវាធ្វើចលនាបានគឺដោយសារមានម៉ាញ៉េស្យូមម៉ាញ៉េស្យូមហ្នឹងគឺជាសញ្ញាមួយដែលធ្វើឲ្យសាច់ដុំទាំងអស់ហ្នឹងគឺវារស់រវើកវាធ្វើការហ្នឹងហើយដូច្នេះមិនមែនតែនៅតាមស្បែកនៅតាមដៃទេនៅក្នុងគ្រឿងក្នុងរបស់យើងក្នុងបេះដូងក្នុងអីទាំងអស់យើងហ្នឹងគឺថាត្រូវការម៉ាញ៉េស្យូមហ្នឹងជាទីបំផុតដូច្នេះប្រធានបទនេះម៉ាញ៉េស្យូមគឺថាវាជួយសម្រួលឲ្យប្រព័ន្ធសរសៃប្រសាទនៅក្នុងរាងកាយរបស់យើងហ្នឹងធ្វើការបានល្អហ្នឹងចំណុចទី2មួយទៀត
ម៉ាញេស្យូមវាអាចជួយសម្រួលឲ្យប្រព័ន្ធឧទាហរណ៍ដូចជាលំពេងយើងដែលយើងបង្កើតចេញជាអង់សូលីនដើម្បីបំបែកជាតិស្ករពំនាំជាតិស្ករយកទៅចិញ្ចឹមរាងកាយហ្នឹងគឺម៉ាញេស្យូមហ្នឹងគឺជួយសម្រួលធ្វើឲ្យអ៊ីនស៊ូលីនក្រោយពីរាងកាយយើងបំបែកចេញមកហ្នឹងវាជួយសម្រួលចែកចាយអ៊ីនស៊ូលីនដែលចេញពីលំពេងរបស់យើងហ្នឹងដើម្បីយកអ៊ីនស៊ូលីនហ្នឹងទៅប្រើប្រាស់បានពេញរាងកាយរបស់យើងបានមានប្រសិទ្ធភាពដូច្នេះវាអាចជួយឲ្យអ៊ីនស៊ូលីនក្នុងរាងកាយរបស់យើងហ្នឹងគឺថាវាធ្វើការបានល្អអត្ថប្រយោជន៍របស់នេះនឹងទៀតអ៊ីនស៊ូលីននឹងទៀតម៉ាញ៉េស្យូមទៀតវាធ្វើឲ្យជាតិស្ករនៅក្នុងរាងកាយរបស់យើងហ្នឹងកាលណាដែលវាជួយសម្រួលឲ្យអ៊ីនស៊ូលីនចែកចាយទៅពេញរាងកាយរបស់យើងបានល្អវាធ្វើឲ្យរាងកាយរបស់យើងហ្នឹងពំនាំយកជាតិស្ករយកមកប្រើប្រាស់បានវាអាចកាត់បន្ថយក្នុងការមានជំងឺគេហៅថាទឹកនោមផ្អែមលើជាតិស្ករនៅក្នុងរាងកាយអាហ្នឹងគឺដោយសារម៉ាញ៉េស្យូមវាជួយពំនាំយកអ៊ីនស៊ូលីនហ្នឹងទៅបំបែកស្ករយកមកចិញ្ចឹមរាងកាយយើងបានល្អមួយទៀតវាធ្វើឲ្យម៉ាញ៉េស្យូមហ្នឹងវាធ្វើឲ្យប្រព័ន្ធតាមប្រព័ន្ធអុកម៉ូនឬក៏បេះដូងរបស់យើងជាពិសេសគឺបេះដូងដែលវាដើរតាមចង្វាក់បេះដូងហ្នឹងវាជួយសម្រួលឲ្យបេះដូងរបស់យើងហ្នឹងវាមានវាដើរត្រូវចង្វាក់នឹងសម្រួលចង្វាក់បេះដូងរបស់យើងនោះឲ្យដើរស្រួលដូច្នេះអត្ថប្រយោជន៍របស់មគ្គញេឈុំគឺថាខ្លាំងមែនទែនគឺល្អមែនទែនគឺវាជួយសម្រួលបើនិយាយពីអត្ថប្រយោជន៍គឺមានច្រើនណាស់នឹងឲ្យច្រើនមែនទែនមួយទៀតមគ្គញេឈុំវាអាចកាត់បន្ថយឲ្យខួរក្បាលរបស់យើងនោះគេហៅថា depression ឬក៏មានជំងឺបាក់ទឹកចិត្តអីហ្នឹងគឺថាដោយសារអីដោយសារយើងជុំកាលវាខ្វះមគ្គញេឈុំហ្នឹងក៏ធ្វើជាមូលហេតុមួយធ្វើឲ្យមានបញ្ហាstress នឹងដែរធ្វើឲ្យយើងមានអារម្មណ៍ថាស្គតស្គមអីហ្នឹងគឺតើដោយសាររាងកាយរបស់យើងខ្វះមេញេស្យូមដូច្នេះដូចខ្ញុំនិយាយខាងដើមអញ្ចឹងមេញេស្យូមគឺវាមានតួនាទីជួយសម្រួលឲ្យខួរក្បាលរបស់យើងហ្នឹងអាចធ្វើបានល្អហ្នឹងហើយអីបើនិយាយឲ្យវានេះទៅតាមការសិក្សាស្រាវជ្រាវគេបានធ្វើការសិក្សាថាអ្នកដែលផ្គត់ផ្គង់មេញេស្យូមគ្រប់គ្រាន់នៅក្នុងរាងកាយតាមការដែលសិក្សាស្រាវជ្រាវលើមនុស្ស3000ជិត4000នាក់អ្នកដែលប្រើប្រាស់មគ្គញេស្យូមបានគ្រប់គ្រាន់គាត់អាចកាត់បន្ថយជំងឺទឹកនោមផ្អែមបានរហូតទៅដល់ 47% ដូច្នេះបានន័យថាអ្នកដែលចេះផ្គត់ផ្គង់នៅមគ្គញេស្យូមឲ្យរាងកាយបានគ្រប់គ្រាន់ក្រោយពីធ្វើការដែលតាមដានហ្នឹងគឺថាគាត់មានហានិភ័យនៃការកាត់ជំងឺទឹកនោមផ្អែមហ្នឹងគឺថយចុះរហូតទៅដល់ 47% ហើយមួយតាមការសិក្សាស្ដៀងគ្នានឹងមួយទៀតគេបានរកឃើញថាអ្នកដែលមានជំងឺទឹកនោមផ្អែមដែលមានគេហៅថា HbA1c ហ្នឹងឡើងលើសពីធម្មតាដែលគេហៅថាជាជំងឺទឹកនោមផ្អែមហើយហ្នឹងក្រោយពីផ្គត់ផ្គង់ឲ្យប្រើម៉ាញេស្យូមហ្នឹងបំពេញម៉ាញេស្យូមហ្នឹងបានគ្រប់គ្រាន់ធ្វើឲ្យគាត់ហ្នឹងអ្នកដែលកើតជំងឺទឹកនោមផ្អែមហ្នឹងដែលមានគេហៅថា A1C ហ្នឹងវាឡើងខ្ពស់ហ្នឹងវាអាចវាចុះមកទាបបានជាងធម្មតាដូច្នេះបានន័យថាមគ្គញេស្យូមហ្នឹងគឺវាមានសារៈសំខាន់ជួយច្រើនណាស់ក្នុងការដែលសម្រួលក្នុងការធ្វើឲ្យជាតិស្ករនៅក្នុងរាងកាយរបស់យើងហ្នឹងកាត់បន្ថយនឹងការកើនឡើងហ្នឹងហើយដូចខ្ញុំនិយាយខាងដើមហ្នឹងដោយសារវាជួយបែងចែកអ៊ីនស៊ូលីនដែលបង្កើតចេញមកហើយហ្នឹងយកទៅរាងកាយរបស់យើងហ្នឹងបានមានប្រសិទ្ធភាពហ្នឹងហើយបានន័យថាជួយបង្កើនសមត្ថភាពអ៊ីនស៊ូលីនយកទៅប្រើគ្រប់
ទិសទីនៅក្នុងរាងកាយរបស់យើងនឹងគឺជាផលប្រយោជន៍របស់មគ្គនេស្យូមហើយមួយទៀតមគ្គនេស្យូមវាអាចជួយធ្វើឲ្យតាមសម្លាក់ដៃសម្លាក់ជើងរបស់យើងហ្នឹងវាកាត់បន្ថយនៅការរលាកឬក៏ឆ្អឹងដែលរាងកាយរបស់យើងបង្កើតឡើងហ្នឹងគឺថាវាមានប្រសិទ្ធភាពព្រោះថាដូចខ្ញុំនិយាយក្នុងប្រធានបទមុនអញ្ចឹងមគ្គនេស្យូមគឺមានតួនាទីសំខាន់បំផុតក្នុងការជួយកកើតបង្កើតចេញជាឆ្អឹងរបស់រាងកាយរបស់យើងហ្នឹងវាជួយដឹកនាំកាល់ស្យូមពីឈាមចូលទៅក្នុងឆ្អឹងឬក៏ជួយធ្វើឲ្យឆ្អឹងហ្នឹងគឺមានប្រសិទ្ធភាពការដែលកកើតឆ្អឹងហ្នឹងគឺថាកាត់បន្ថយនៅភាពរិចរិលរបស់ឆ្អឹងដូច្នេះវាបានជួយបន្ថែមក្នុងការកកើតនិងកាត់បន្ថយភាពរិចរិលដូចក្នុងប្រធានបទមុនមុនអញ្ចឹងឆ្អឹងរបស់យើងពីក្មេងរហូតទៅដល់ចាស់គឺថាវាមានការវិវត្តការដែលរិចចម្រើនហ្នឹងគឺថាចាប់ដើមពីក្មេងវារិចចម្រើនខ្លាំងហើយដល់ពេលយើងមានអាយុពី50ទៅចាប់ដើមការដែលកកើតឆ្អឹងរបស់រាងកាយរបស់យើងហ្នឹងវាចាប់ដើមថយចុះហ្នឹងហើយវាមានសញ្ញាចុះវិញដូច្នេះវាផ្ទុយគ្នាអញ្ចឹងអាមេញដែលយើងបំពេញមគ្គនេស្យូមបានគ្រប់គ្រាន់ក្នុងរាងកាយធ្វើឲ្យដំណើរនៃការចាស់រិចរិលរបស់កោសិកាឆ្អឹងហ្នឹងគឺថាវាយឺតវាកាត់បន្ថយការចាស់រិចរិលហ្នឹងវារក្សានៅគេថាភាពមាំរបស់ឆ្អឹងហ្នឹងបានច្រើនហ្នឹងហើយដូច្នេះរយៈពេលដែលចាស់រិចរិលចុះហ្នឹងគឺវាកាត់បន្ថយហ្នឹងជាអត្ថប្រយោជន៍មួយរបស់មគ្គនេស្យូមហ្នឹងគឺបានល្អបំផុតនៅក្នុងការជួយសរសៃប្រសាទជាមួយនឹងការដែលកកើតចេញជាឆ្អឹងរបស់រាងកាយរបស់យើងនឹងហើយសួរថាចុះបើសិនជាយើងអត់មានមគ្គនេស្យូមគ្រប់គ្រាន់តើមានអ្វីនឹងកើតឡើងនៅលើរាងកាយរបស់យើងដូច្នេះខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនយល់អំពីអត្ថប្រយោជន៍មគ្គនេស្យូមឥឡូវហ្នឹងពេលដែលយើងបើសិនជាយើងអត់គ្រប់មគ្គនេស្យូមតើយើងនឹងកើតអ្វីកើតឡើងតើនឹងវាមានរោគសញ្ញាស្អីខ្លះកើតឡើងវាធ្វើយ៉ាងម៉េចដើម្បីឲ្យយើងដឹងថាយើងកំពុងតែខ្វះមគ្គនេស្យូមអាហ្នឹងគឺថាខ្ញុំនឹងចាប់ផ្ដើមបកបង្ហាញឲ្យបងប្អូនយល់ណាបើសិនតែពេលណាដែលយើងកើតជំងឺមានខ្វះមគ្គនេស្យូមនៅក្នុងឈាមរបស់យើងអត់គ្រប់ណាទី1ធ្វើឲ្យប្រព័ន្ធខួរក្បាលរបស់យើងហ្នឹងគឺមុនគេធ្វើឲ្យយើងហ្នឹងគឺថាមានភាពគឺថាស្រងោចស្ងាត់គឺថាវាបារម្ភកើតជំងឺគេថាជំងឺព្រួយបារម្ភដោយគ្មានមូលហេតុហ្នឹងហើយដូច្នេះកាលណាដែលមគ្គនេស្យូមអត់មានគ្រប់វានឹងធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងវាចេញជារោគសញ្ញាទាំងអស់ហ្នឹងធ្វើឲ្យយើងហ្នឹងដូចថាវាមិនស្លាស់មុខស្លាស់មាត់ធ្វើឲ្យយើងហ្នឹងដូចថាគិតអីខួរក្បាលរបស់យើងវាអត់មានអាយធីវហ្នឹងពេលដែលយើងខ្វះនៅមគ្គនេស្យូមហើយមួយទៀតបើសិនជាយើងខ្វះមគ្គនេស្យូមហ្នឹងធ្វើឲ្យបេះដូងរបស់យើងហ្នឹងភាគច្រើនធ្វើឲ្យបេះដូងរបស់យើងហ្នឹងគឺដើរអត់ប្រកដីវាដើរខុសចង្វាក់ហ្នឹងហើយអញ្ចឹងបើសិនជាយើងខ្វះគឺយើងគួរតែប្រុងប្រយ័ត្នបញ្ហាហ្នឹងអ្នកដែលមានបញ្ហាជំងឺបេះដូងអីហ្នឹងយើងគួរតែទៅជួបបញ្ជាក់បន្តិចគឺតែងតែទៅឲ្យយើងឆែកមើលតើរាងកាយរបស់យើងហ្នឹងមានមគ្គនេស្យូមគ្រប់ឬក៏មិនគ្រប់ដោយសារមានរោគសញ្ញាទាំងអស់ហ្នឹងកើតឡើងហ្នឹងហើយហើយមួយទៀតអ្នកដែលពេលដែលយើងខ្វះមគ្គនេស្យូមភាគច្រើនគឺអ្នកហ្នឹងគឺច្រើនតែមានអាការៈគេថាមានជំងឺពុកឆ្អឹងគេថាទាំងនៅវ័យក្មេងឆាប់ពុកឆ្អឹងឆាប់ពុកឆ្អឹងដូច្នេះអ្នកដែលអាយុទំនឹង30ជាង40មានរោគសញ្ញាដែលពុកឆ្អឹងអាហ្នឹងពេលដែលយើងទៅឆែកមើលយើងនឹងដឹងថាមគ្គនេស្យូមនៅក្នុងឈាមរបស់យើងហ្នឹងវាមានក
ការថយចុះដូច្នេះវាសំយោគចឹងពេលណាដែលវាខ្វះវាធ្វើឲ្យអារូបសញ្ញាទាំងអស់ហ្នឹងដូច្នេះអ្វីដែលអត្ថប្រយោជន៍របស់វាហ្នឹងគឺថាដូចជានេះនឹងកាន់ថាវាអត់មានវានឹងកើតឡើងនៅអ្វីចឹងចឹងហើយមួយទៀតអ្នកដែលមានជំងឺទឹកនោមផ្អែមអីចឹងគឺថាដោយសារគោអាចមកពីខ្វះនៅមេញេស្យូមហ្នឹងដែរហើយមួយទៀតអ្នកដែលមានជំងឺគេថាគេងអត់លក់នឹងឲ្យពិបាកក្នុងការគេងហ្នឹងហើយអ្នកដែលខ្វះមេញេស្យូមហ្នឹងធ្វើឲ្យយើងគេងក៏ពិបាកគេងដែរហ្នឹងហើយគេងអត់បានស្កប់ស្កល់ហើយចង្កល់ទៅគេងអត់លក់ដូច្នេះជំងឺមួយចំនួនយើងស្មានតែវាមកពីជំងឺអីផ្សេងយើងនេះណាចង្កល់វាយើងអត់ដឹងថាក្នុងរាងកាយរបស់យើងវាកំពុងតែខ្វះសារជាតិរ៉ែហ្នឹងយើងស្មានតែយើងមានជំងឺអីនេះប៉ុន្តែបើសិនជាយើងមិនគិតដល់វាធ្វើឲ្យរាងកាយរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃជំងឺវាកាន់តែចេញមកច្រើនឡើងច្រើនឡើងច្រើនឡើងហ្នឹងហើយដូច្នេះមួយទៀតជំងឺដែលអ្នកដែលមានមគ្គញេសុំហ្នឹងអត់គ្រប់នៅក្នុងឈាមហ្នឹងតាមពិតទៅវាមានច្រើនវាមានច្រើនរោគសញ្ញាវាមានចេញមកច្រើនដូចជាជំងឺបាក់ទឹកចិត្តហ្នឹងគឺច្រើនគឺភាគច្រើនពេលដែលវិជ្ជបណ្ឌិតពេលដែលយើងមានបញ្ហាជំងឺបាក់ទឹកចិត្តហ្នឹងទៅជួបវិជ្ជបណ្ឌិតតែងតែធ្វើឲ្យយើងទៅឆែកមើលតើឈាមរបស់យើងហ្នឹងមានមគ្គញេស្យូមគ្រប់ឬក៏អត់ហ្នឹងហើយហ្នឹងដែលជាដើមចំដែលធ្វើឲ្យយើងនេះហើយអ្នកមួយចំនួនទៀតកាលណាដែលយើងខ្វះមគ្គញេស្យូមហ្នឹងធ្វើឲ្យរោគសញ្ញាចេញមកហ្នឹងនៅតាមដៃជើងរបស់យើងហ្នឹងមានអារម្មណ៍ថាយើងស្ពឹកហ្នឹងហើយស្ពឹករយជាមួយនឹងឆាប់គេថាឈឺតាតាមសាច់ដុំជាពិសេសគឺថាបាតជើងបាតដៃក៏ដូចជាតាមម្រាមដៃហើយជាមួយនឹងសាច់ដុំហ្នឹងគឺថាធ្វើឲ្យយើងហ្នឹងមានអាការៈចុករមួលហើយជាមួយនឹងអាការៈដល់មួកពើហ្នឹងហើយនៅសុកសុកស្របតាជើងរបស់យើងហ្នឹងវាទាញសរសៃសាច់ដុំរបស់យើងវាកត្រាក់នឹងអានឹងសិតតែជារោគសញ្ញានៃការខ្វះនៅមគ្គញេស្យូមនៅក្នុងរាងកាយបើសិនជាបងប្អូនមានអាការៈទាំងអស់ហ្នឹងគួរតែចាប់អារម្មណ៍ទៅជួបវេជ្ជបណ្ឌិតឬក៏ពិភាក្សាជាមួយសុខាការីដើម្បីធ្វើការឆែកមើលនឹងឯតាយើងគួរបំពេញបន្ថែមនៅមគ្គញេស្យូមឬក៏អត់ឈាមក្នុងរាងកាយរបស់យើងហ្នឹងខ្វះមគ្គញេស្យូមឬក៏អត់ហ្នឹងឯងដូចជាបងប្អូនមួយចំនួនគាត់មានអារម្មណ៍ថាគាត់ឈឺតាមចង្កេះតាមកបាត់ចង្កេះគាត់ស្មានតែគាត់នឹងជាប់ចង្កេះឬក៏បញ្ហាចង្កេះរបស់គាត់នឹងមានបញ្ហាអីចឹងណាជួនកាលទៅគាត់ទៅប្រើថ្នាំគេហៅថាថ្នាំប្រស័យតាមអីហ្នឹងអាហ្នឹងដោយសារយើងអត់ពិនិត្យបានច្បាស់លាស់ហ្នឹងក៏ជាដើមចំមួយធ្វើឲ្យយើងកាន់តែមានជំងឺធ្ងន់ធ្ងរដោយសារយើងអត់ព្យាបាលអត់ត្រូវរោគហ្នឹងហើយព្រោះថាកាលណាដែលយើងខ្វះមគ្គញេស្យូមនៅក្នុងខ្លួនក្នុងឈាមរបស់យើងធ្វើឲ្យសាច់ដុំរបស់យើងវាកត្រាក់ហើយកណ្ណាវាកត្រាក់វាធ្វើឲ្យយើងឈឺជាពិសេសគឺថាតាមចង្កេះអីរបស់យើងហ្នឹងធ្វើឲ្យវារឹងអាហ្នឹងក៏ដោយសាររាងកាយរបស់យើងខ្វះជាតិរ៉ែប្រភេទមគ្គញេស្យូមហ្នឹងក៏ធ្វើឲ្យយើងឈឺចង្កេះប៉ុន្តែយើងស្មានតែឈឺចង្កេះហ្នឹងយើងទៅទិញអាថ្នាំសម្លាក់ថ្នាំអីយើងមកពិសាហ្នឹងអាហ្នឹងក៏ជាដើមចំមួយព្រោះថាយើងត្រូវធ្វើយ៉ាងម៉េចស្វែងយល់ឲ្យដឹងថាតើរាងកាយរបស់យើងហ្នឹងវាឈឺហ្នឹងឈឺដោយសារស្អីដោយសារឆ្អឹងយាវពុកឬក៏ដោយសារឆ្អឹងវាតសៃវាគៀបឆ្អឹងគៀបតសៃឬក៏ដោយសាររលាកសាច់ដុំឬក៏ដោយសារកត្រាក់សាច់ដុំដោយសារខ្វះនៅមគ្គញេស្យូមគឺភាគច្រើនគឺបងប្អូនមួយចំនួនស្រាប់តែគាត់នៅសុកសុកស្រាប់តែគាត់មានអារម្មណ៍ថាសាច់ដុំរបស់គាត់វាចុកឡើងលើដូចថាគេយកស្អីយកមកចាក់អញ្ចឹងណាអាហ្នឹង
អរដោយសារគាត់អត់មានធ្វើអីឲ្យវាធួនធ្ងរឬស្អីទេស្រាប់តែគាត់ឈឺនៅសាច់នៅម្ដុំកន្លែងហ្នឹងអឺមួយរយៈពេលខ្លីស្រាប់តែវាបាត់ទៅបាត់ទៅស្រាប់តែមកឈឺកន្លែងផ្សេងទៀតដូចជាគេយកស្អីយកមកចាក់អញ្ចឹងអាហ្នឹងគឺជាសញ្ញាមួយឲ្យបងប្អូនដឹងថារាងកាយរបស់យើងសាច់ដុំរបស់យើងវាកត្រាក់ហ្នឹងហើយវាកត្រាក់ដោយសារអីដោយសាររាងកាយរបស់យើងវាអត់គ្រប់នៅមគ្គយុមហ្នឹងហើយអត់គ្រប់នៅមគ្គយុមហ្នឹងធ្វើឲ្យសាច់កោសិកាសាច់ដុំរបស់យើងហ្នឹងវាអត់មានធ្វើការបានល្អហ្នឹងហើយវាកត្រាក់ហ្នឹងហើយដូច្នេះអ្នកដែលមានអាការៈទាំងអស់ហ្នឹងគឺយើងគួរតែគិតឃើញឲ្យដឹងថាយើងប្រហែលជាយើងមានបញ្ហាខ្វះនៅមគ្គយុមហ្នឹងហើយហើយសួរថាសំណួរសួរថាតើមគ្គយុមហ្នឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមានមគ្គយុមចូលមករាងកាយរបស់យើងតាមវិធីណាគឺតាមមគ្គយុមគឺមានតែតាមរយៈនៅចំណីអាហារដែលយើងពិសាចូលទេហ្នឹងហើយបូករួមជាមួយនឹងប្រភពរបស់យើងគឺថាតាមចំណីអាហារទី2គឺតាមរយៈនៃការបំពេញបន្ថែមតាមរយៈដែលជាតិរ៉ែវីតាមីនមគ្គយុមហ្នឹងហើយដូច្នេះប្រភពគឺទាំងមាន2ហ្នឹងអញ្ចឹងសួរថាចុះប្រភពអ្វីចំតាមរយៈចំណីអាហារហ្នឹងយើងត្រូវធ្វើយ៉ាងម៉េចយើងបំពេញយ៉ាងម៉េចដើម្បីឲ្យមានមគ្គយុមហ្នឹងបានចូលមកគ្រប់គ្រាន់នៅក្នុងរាងកាយរបស់យើងព្រោះរាងកាយរបស់យើងគឺវាមានចំណុចល្អអញ្ចឹងកាលណាយើងញ៉ាំចំណីអាហារច្រើនយ៉ាងម៉េចក៏ដោយរាងកាយរបស់យើងយកមគ្គយុមមកប្រើប្រាស់ល្មមតមកគ្រប់គ្រាន់បើសិនជាវាលើសតាមរយៈនៃការញ៉ាំចំណីអាហារអាហ្នឹងរាងកាយរបស់យើងហ្នឹងគឺថាអូតូម៉ាទិកវានឹងបញ្ចេញចេញមកក្រៅតាមរយៈទឹកនោមហ្នឹងណាដូច្នេះតាមរយៈផ្លូវទឹកនោមហ្នឹងហើយចេញមកក្រៅដូច្នេះរាងកាយរបស់យើងគឺថាធ្វើការគឺបានល្អវាដឹងថាបើសិនគ្រប់ហើយវានឹងបញ្ចេញចេញមកក្រៅហ្នឹងហើយហើយមួយទៀតតាមរយៈនៃការប្រើប្រាស់ថ្នាំបន្តិចទៀតខ្ញុំនឹងប្រាប់ថាតើយើងគួរតែប្រើប្រមាណដើម្បីឲ្យគ្រប់គ្រាន់នៅក្នុងមួយថ្ងៃក្នុងរាងកាយរបស់យើងអញ្ចឹងហ្នឹងហើយឥឡូវខ្ញុំគ្រាន់តែចង់បកបង្ហាញឲ្យដឹងថាតើម្ហូបអាហារប្រភេទណាដើម្បីយើងពិសាទៅឲ្យវាមានមគ្គយុមនឹងគ្រប់គ្រាន់នៅក្នុងរាងកាយរបស់យើងម្ហូបជាពិសេសដូចខ្ញុំនិយាយក្នុងឃ្លីបមុនអញ្ចឹងមគ្គយុមវាមានច្រើននៅក្នុងគ្រប់ប្រភេទធញ្ញជាតិប្រភេទគ្រាប់ណាគ្រាប់វាមានគ្រាប់ធញ្ញជាតិហ្នឹងវាមានច្រើនណាស់គ្រាប់ធញ្ញជាតិហ្នឹងបានគេថាគ្រាប់ប្រភេទគ្រប់ប្រភេទគ្រាប់ដូចជាគ្រាប់ស្វាយចន្ទីគ្រាប់ល្ពៅគ្រាប់អាល់ម៉ុនឬក៏គ្រាប់សណ្ដែកដីគ្រប់ប្រភេទសណ្ដែកក៏វាមានមគ្គយុមនឹងច្រើនដែរដូច្នេះឲ្យតគ្រប់ប្រភេទគ្រប់ប្រភេទគ្រាប់ធញ្ញជាតិហ្នឹងគឺថាវាសម្បូរទៅដោយមគ្គយុមអញ្ចឹងហើយបានជាវិជ្ជសាស្ត្រគេតែងតែលើកទឹកចិត្តឲ្យយើងក្នុងមួយថ្ងៃយើងគួរតែបំពេញនៅគេហៅថាគ្រប់ធញ្ញជាតិហ្នឹងគ្រប់មុខដើម្បីបំពន់អាហ្នឹងខ្ញុំនិយាយថាគ្រប់ធញ្ញជាតិទាំងអស់ហ្នឹងវាមានមគ្គយុមច្រើនប៉ុន្តែក្នុងនោះវាមានវីតាមីនផ្សេងផ្សេងមកជាមួយនឹងដែរប៉ុន្តែដែលខ្ញុំលើកទឹកចិត្តនៅពេលនេះគឺច្រើនគឺនៅក្នុងគ្រប់ធញ្ញជាតិនឹងគ្រប់ធញ្ញជាតិបូករួមជាមួយនឹងនៅក្នុងគេហៅថាគ្រឿងសមុទ្រគ្រឿងសមុទ្រដែលមានច្រើនបំផុតគឺថានៅតាមប្រភេទត្រីសមុទ្រជាពិសេសគឺត្រីសាយម៉ុនត្រីសាយម៉ុនគឺថាតាមនេះគឺថាមគ្គយុមគឺមានច្រើនមែនទែនហ្នឹងហើយមគ្គយុមមានច្រើននៅក្នុងត្រី
បើតាមការសិក្សាគឺថាឲ្យតត្រីជាពិសេសគឺត្រីដែលមានខ្លាញ់ច្រើនគឺសម្បូរទៅដោយម៉ាញ៉េស្យូមដូច្នេះបងប្អូនដែលចូលចិត្តពិសាត្រីពិសាគ្រឿងសមុទ្រហ្នឹងយើងគួរតែពិសាទៅដើម្បីបំពេញបន្ថែមនៅម៉ាញ៉េស្យូមហើយមួយទៀតគឺថានៅតាមនៅគ្រប់បន្លែអញ្ចឹងបានគ្រប់ប្រធានបទទាំងអស់បើយើងនិយាយអំពីសុខភាពវិជ្ជបណ្ឌិតតែងតែលើកទឹកចិត្តឲ្យយើងនៅពិសានៅបន្លែពណ៌ខៀវហើយពណ៌ខៀវហ្នឹងទៀតគឺពណ៌ខៀវដែលវាមានពណ៌ដុតពណ៌ខៀវដុតហ្នឹងគឺវាសម្បូរទៅដោយម៉ាញ៉េស្យូមហ្នឹងគឺច្រើនមែនតើដូច្នេះនិយាយឲ្យវាចំទៅនៅក្នុងបន្លែពណ៌ខៀវដែលខៀវដុតហ្នឹងយើងនិយាយខ្ញុំនិយាយពេលនេះនិយាយថាវាសម្បូរម៉ាញ៉េស្យូមប៉ុន្តែនៅក្នុងហ្នឹងវាមានច្រើនវីតាមីនច្រើនណាស់ដូច្នេះអត្ថប្រយោជន៍នៃបន្លែពណ៌ខៀវហ្នឹងគឺថាគឺល្អមែនតើដូច្នេះបងប្អូនគួរតែបំពេញបន្ថែមក្នុងការពិសានៅបន្លែពណ៌ខៀវគ្រប់មុខហ្នឹងគឺថាសម្បូរទៅដោយម៉ាញ៉េស្យូមហើយម៉ាញ៉េស្យូមហ្នឹងបងប្អូនគួរតែចាប់អារម្មណ៍ថាពេលដែលកូនយើងនៅក្នុងវ័យក្មេងពីអាយុ12 13និយាយឲ្យចំទៅម៉ាញ៉េស្យូមហ្នឹងគឺគ្រប់វ័យទាំងអស់គឺសិតតែត្រូវការម៉ាញ៉េស្យូមព្រោះថារាងកាយរបស់យើងវាត្រូវការអគិសនីត្រូវការអេឡិចត្រូននឹងដូច្នេះហើយវាជួយសម្រួលដើម្បីបង្កើតនៅកោសិកាឆ្អឹងនឹងអញ្ចឹងបានគេលើកទឹកចិត្តនៅក្មេងចាប់ពីអាយុប្រហែលជាពេលចាប់ផ្ដើមចេះញ៉ាំចំណីអាហារគេតែងតែលើកទឹកចិត្តធ្វើយ៉ាងម៉េចឪពុកម្ដាយធ្វើយ៉ាងម៉េចឲ្យកូននឹងញ៉ាំបាននៅបន្លែពណ៌ខៀវនឹងឲ្យបានច្រើនបានច្រើនគឺដើម្បីអីគឺដើម្បីឲ្យក្មេងនេះឆាប់ធំនឹងឲ្យឆាប់លូតរីកលូតលាស់ជាពិសេសពីអាយុ13 14ទៅរហូតទៅដល់18ឆ្នាំហ្នឹងវ័យហ្នឹងគឺជាវ័យដែលក្មេងហ្នឹងគឺត្រូវការមគ្គជុំហ្នឹងច្រើនមែនតើដើម្បីធ្វើឲ្យសរីរាង្គរបស់ក្មេងហ្នឹងរីកលូតលាស់ជាពិសេសគឺដកកម្ពស់ហ្នឹងហើយដូច្នេះគ្រប់មាតាបិតាយើងតាមរយៈនៅចំណីអាហារហ្នឹងយើងគួរតែជាពិសេសក្មេងមួយចំនួនឬក៏មាតាបិតាមួយចំនួនគាត់អត់សូវចាប់អារម្មណ៍អំពីការបំពេញនៅអវ័យតាមមានតាមរយៈចំណីអាហារនៅពេលលើតុកឲ្យកូនញ៉ាំនៅប្រចាំថ្ងៃហ្នឹងគាត់តែងតែមើលរំលងដូច្នេះតាមធម្មតាក្មេងបើសិនជាយើងមិនមានវិធីដើម្បីធ្វើឲ្យវាគ្នាញ៉ាំអាហ្នឹងគឺញ៉ាំតារបស់ណាដែលស្រួលស្រួលងាយៗទៅពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងហើយរួចហើយយើងចាំដល់ចិត្តចាប់អារម្មណ៍ថាហេតុអីកូនខ្ញុំកូនគេខ្ពស់ខ្ពស់កូនគេធំធំហេតុអីកូនខ្ញុំវានៅក្រេះក្រេះអញ្ចឹងវាអត់ខ្ពស់អញ្ចឹងអាហ្នឹងក៏ជាដើមចមមួយនៃការបំពេញសារជាតិបន្លែពណ៌ខៀវហ្នឹងអត់បានគ្រប់គ្រាន់ឲ្យកូនហ្នឹងហើយនៅក្នុងវ័យហ្នឹងដល់ទៅពេលវ័យពី18ពីលើពី18ទៅតម្រូវការរបស់ក្មេងហ្នឹងចាប់ដើមតម្រូវការម៉ាញ៉េស្យូមហ្នឹងចាប់តាមថយចុះវិញហ្នឹងមិនសូវជាត្រូវការបានច្រើនប្រមាណទេរហូតទៅដល់ពីអាយុ30ជាងឡើងទៅចាប់ដើមត្រូវមានតម្រូវការទៀតហើយដូច្នេះរយៈពេលពីក្មេងដែលជិត10ឆ្នាំរហូតទៅដល់អាយុ18ហ្នឹងបើសិនជាបងប្អូនចង់ឲ្យកូនយើងឆាប់លូតកម្ពស់ឬក៏មានឆ្អឹងរឹងមាំអីហ្នឹងយើងត្រូវបំពេញជាតិកាល់ស្យូមជាតិរ៉ែទាំងអស់ហ្នឹងជាពិសេសគឺម៉ាញ៉េស្យូមហ្នឹងហ្នឹងហើយជួយសម្រួលឲ្យក្មេងពីអាយុ13 14រហូតទៅដល់18ហ្នឹងគឺជាវ័យសិក្សាទៀតដូច្នេះកាលណាដែលយើងបំពេញបន្ថែមនៅជាតិរ៉ែប្រភេទម៉ាញ៉េស្យូមហ្នឹងបានគ្រប់គ្រាន់ឲ្យកូនណាការសិក្សាអីហ្នឹងក៏មានការរីកលូតលាស់ហើយឆាប់ចេះឆាប់ចេះឆាប់ចាំហ្នឹងហើយដូច្នេះយើងគួរតែតាមរយៈនៃការបំពេញបន្ថែមនៅចំណីអាហារហ្នឹងគឺថាក្នុងវ័យហ្នឹងហ្នឹងហើយមិនខ្ញុំនិយាយហ្នឹង
មិនមែនសម្រាប់តែកូនក្មេងណាយើងគ្រប់គ្នាទាំងអស់ទាំងចាស់ទាំងក្មេងប៉ុន្តែខ្ញុំនិយាយមិញហ្នឹងគាត់ថាចង់បញ្ញាអារម្មណ៍ឲ្យបងប្អូនថាបើសិនឲ្យកូនយើងវាឆាប់ធំឆាប់រីកលូតលាស់អញ្ចឹងព្រោះថាវ័យក្នុងវ័យហ្នឹងគឺថាវ័យដែលក្មេងហ្នឹងមានតម្រូវការផ្នែកការរីកលូតលាស់ផ្នែកឆ្អឹងទាំងផ្នែកខួរក្បាលហ្នឹងហើយដូច្នេះអត្ថប្រយោជន៍របស់មេញីឈុំហ្នឹងវាធ្វើឲ្យខួរក្បាលធ្វើឲ្យកោសិកាឆ្អឹងរបស់យើងវារីកលូតលាស់បានល្អហ្នឹងដូច្នេះតាមរយៈចំណីអាហារទាំងអស់ហ្នឹងហើយបើសិនជាមនុស្សយើងពេញវ័យបើសិនជាបងប្អូនចង់ឲ្យមានអាសារជាតិទាំងអស់ហ្នឹងចូលមករាងកាយរបស់យើងបានគ្រប់គ្រាន់យើងគួរតែចាប់អារម្មណ៍អំពីកាត់បន្ថយក្នុងការពិសារនៅគ្រឿងញៀនគ្រឿងស្រវឹងដូចជាគ្រឿងបៀស្រាក៏ដូចជាកាហ្វេហ្នឹងហើយតាមពិតទៅកាហ្វេយើងញ៉ាំទៅវាល្អមែនប៉ុន្តែបើសិនយើងមិនចេះក្នុងការប្រើប្រាស់ក៏ធ្វើឲ្យវាមានការប៉ះពាល់រំខានដល់រាងកាយរបស់យើងមិនអាចស្រូបយកនៅសារជាតិរ៉ែនៅក្នុងរាងកាយរបស់យើងដូចក្នុងคลิปមុនខ្ញុំតែលើកទឹកចិត្តឲ្យបងប្អូនថាបើយើងញ៉ាំកាហ្វេគឺញ៉ាំទៅចុះប៉ុន្តែកាហ្វេគឺល្អសម្រាប់រាងកាយប៉ុន្តែជៀសវាងក្នុងការយើងញ៉ាំនឹងឲ្យវាឆ្ងាយពីពេលដែលយើងញ៉ាំចំណីអាហារឬក៏មុនយើងញ៉ាំចំណីអាហារយ៉ាងតិចក៏1ម៉ោងទៅយើងញ៉ាំកាហ្វេមុនទៅ1ម៉ោងក្រោយយើងចាប់ផ្ដើមញ៉ាំចំណីអាហារទៅដើម្បីឲ្យរាងកាយរបស់យើងស្រូបយកបាននូវជាតិរ៉ែទាំងអស់នោះចូលបានបើសិនជាយើងទៅញ៉ាំកាហ្វេបដារួចហើយយើងញ៉ាំអាហារពេលព្រឹកភ្លាមនៅជាមួយគ្នាហ្នឹងណាបងប្អូនមួយចំនួនញ៉ាំពេលព្រឹកហើយហ្នឹងក៏ត្រូវញ៉ាំវីតាមីនឬក៏ថ្នាំអីដែលដុកទ័រឲ្យហ្នឹងគឺដូចនេះអាជាតិកាហ្វេហ្នឹងពេលដែលយើងញ៉ាំចូលទៅវាជាឧបសគ្គមួយជួយរារាំងភ្នាក់នៅក្នុងផ្លូវរំលាយអាហាររបស់យើងនឹងធ្វើឲ្យកាពះពោះវៀនរបស់យើងនឹងវាកាត់បន្ថយនៅការស្រូបយកនៅសារជាតិដែលយើងពិសារចូលទៅដូចជាកាល់ស្យូមជាតិរ៉ែគ្រប់បែបយ៉ាងហ្នឹងម៉ាញ៉េស្យូមទាំងអស់ហ្នឹងគឺថាវាចូលបានតិចនឹងហើយបានន័យថាយើងអត់ប្រើប្រាស់កាហ្វេហ្នឹងអត់បានត្រឹមត្រូវហើយមួយទៀតសូរ៉ាក៏ចឹងដែរយើងបើសិនសូរ៉ាយើងនិយាយមិនមែនថាយើងថាមិនឲ្យញ៉ាំទេសូរ៉ាអីហ្នឹងប៉ុន្តែធម្មតាញ៉ាំសូរ៉ាគឺมันល្អទេគ្មានវិជ្ជាបណ្ឌិតឬក៏ការសិក្សាស្រាវជ្រាវណាដែលអះអាងថាញ៉ាំស្រាគឺមានផលប្រយោជន៍សម្រាប់រាងកាយគឺអត់មានទេហ្នឹងហើយដូច្នេះបើសិនជាបងប្អូនមិនអាចកាត់បន្ថយស្រាបានគោពិសារទៅចោះប៉ុន្តែឲ្យវាឃ្លាតឆ្ងាយពីពេលដែលយើងញ៉ាំចំណីអាហារពោះសូរ៉ាគឺជាមូលហេតុមួយដែលធ្វើឲ្យរាងកាយរបស់យើងកាត់បន្ថយនឹងការសមត្ថភាពនៃការស្រូបយកនៅសារជាតិរ៉ែទាំងអស់ហ្នឹងជាពិសេសគឺថាកាល់ស្យូមជាមួយនឹងម៉ាញ៉េស្យូមហើយជាមួយនឹងវីតាមីនមួយចំនួនទៀតហ្នឹងហើយដែលជាដើមចមអញ្ចឹងបានក្នុងប្រធានបទមុនខ្ញុំតែងតែនិយាយថាអ្នកដែលពិសាស្រាជាប្រចាំព្រឹកល្ងាចឬក៏ជារៀងរាល់ថ្ងៃគឺថាគាត់ប្រឈមនឹងជំងឺពុកឆ្អឹងក៏ដូចជាជំងឺសន្លាក់มันអាចជៀសផុតនៅពេលដែលគាត់មានអាយុលើសពី50ឡើងទៅហ្នឹងគឺចាប់ដើមចេញមកហើយដូច្នេះបើសិនជាបងប្អូនចង់បំពន់ធ្វើយ៉ាងម៉េចគឺថាត្រូវប្រើប្រាស់សូរ៉ាជាមួយនឹងកាហ្វេហ្នឹងកុំឲ្យនៅក្នុងពេលយើងពិសាមុនឬក៏នេះយើងបើសិនមុន1ម៉ោងក្រោយយ៉ាងហោចណាស់ក៏1ម៉ោងអញ្ចឹងទៅយើងចាប់ដើមពិសាទៅហ្នឹងហើយអញ្ចឹងដើម្បីទុកពេលវេលាឲ្យរាងកាយរបស់យើងស្រូបយកនៅសារជាតិរ៉ែទាំងអស់ហ្នឹងហើយសួរថាតើអ្នកណាខ្លះដែលចាំបាញ់បំផុតក្នុងការប្រើប្រាស់បំពេញនៅមេញេស្យូមនៅក្នុងរាងកាយណាសំណួរសួរថាតើអ្នកណាធម្មតាយើងទាំងអស់គ្នាសុទ្ធតែត្រូវការទាំងអស់ហ្នឹងហើយតាំងពីក្មេងរហូតដល់ចាស់យើងត្រូវការទាំងអស់
ប៉ុន្តែសរីរាង្គរបស់យើងមួយចំនួនយើងដោយសារយើងមានចំណេះដឹងក្នុងការពិសារនៅចំណេះអាហារទាំងអស់ហ្នឹងធ្វើឲ្យគាត់ហ្នឹងមិនសូវខ្វះទេមេញីឈុំអញ្ចឹងយើងក៏ត្រូវតែបំពេញបន្ថែមដែរប៉ុន្តែសំណួរសួរថាតើអ្នកណាខ្លះដែលត្រូវការចាំបាច់បំផុតក្នុងការបំពេញជាតិរ៉ែប្រភេទមេញីឈុំហ្នឹងហើយអ្នកដែលមានជំងឺហៅថាជំងឺទឹកនោមប្រៃឬក៏អ្នកដែលមានជំងឺទឹកនោមផ្អែមដែលគាត់ធ្វើការទៅបត់ជើងច្រើនព្រោះថាបងប្អូនដឹងតែដឹងថាពេលដែលយើងទៅបត់ជើងច្រើនអាហ្នឹងធ្វើឲ្យសារជាតិរ៉ែរបស់ក្នុងរាងកាយរបស់យើងហ្នឹងវាបាត់បង់ទៅតាមរយៈនៃវាហូរចេញទៅតាមក្រលៀនបញ្ចេញមកតាមផ្លូវទឹកនោមដូច្នេះអ្នកដែលមានជំងឺទាំងអស់ហ្នឹងគឺថាភាគច្រើនគាត់តែងតែមានការខ្វះនៅជាតិរ៉ែទាំងប្រភេទមាញ៉េស្យូមហ្នឹងហើយដែលជាដើមចំធ្វើឲ្យជំងឺគាត់ពីមួយថ្ងៃទៅកាន់តែខ្លាំងទៅជាមួយខ្លាំងទៅគឺដោយសារនេះហ្នឹងគាត់បាត់បង់នៅជាតិរ៉ែប្រភេទមាញ៉េស្យូមអ្នកដែលបាត់ជើងច្រើនហ្នឹងទី2អ្នកដែលត្រូវបំពេញបន្ថែមមាញ៉េស្យូមហ្នឹងចាំបាច់គឺអ្នកដែលមានជំងឺគឺគេថាផ្លូវរំលាយអាហារហ្នឹងគឺថាមានបញ្ហារាករូសឬក៏ជាប្រចាំអ្នកដែលឈឺក្រពះឬក៏អ្នកដែលជាប្រចាំឧស្សាហ៍ក្នុងការរាករូសគឺអ្នកទាំងអស់ហ្នឹងហើយដែលជាដើមចមដែលធ្វើឲ្យគាត់ខ្វះនៅមេញស្យូមនៅក្នុងឈាមរបស់គាត់ដូច្នេះអ្នកដែលមានជំងឺរ៉ាំរ៉ៃនៅផ្លូវរំលាយអាហារហ្នឹងផ្លូវរំលាយអាហារវាមានតាំងពីមាត់ក្រពះពោះវាធំពោះវាតូចរហូតដល់សាគូនហ្នឹងអានឹងគេហៅផ្លូវរំលាយអាហារណាដូច្នេះអ្នកដែលមានជំងឺរ៉ាំរ៉ៃតាមផ្លូវហ្នឹងគួរតែចាប់អារម្មណ៍អំពីការបំពេញបន្ថែមនៅមេញ៉េស្យូមព្រោះថាចង់មិនចង់គឺថាទី1សមត្ថភាពនៃការស្រូបយកនៅមេញ៉េស្យូមចូលក្នុងរាងកាយគឺចាប់ផ្ដើមថយចុះទី2គឺដោយសារគាត់រាករូសជាប្រចាំអញ្ចឹងទៅធ្វើឲ្យជាតិរ៉ែរបស់គាត់ហ្នឹងគឺថាត្រូវបាត់បង់នៅតាមទឹកដែលគាត់រៀនហ្នឹងហើយដូច្នេះអ្នកទាំងអស់ហ្នឹងគឺថាត្រូវតែបំពេញបន្ថែមហើយមួយទៀតអ្នកដែលចាំបាច់បំផុតទៀតហ្នឹងគឺថាអ្នកដែលមានគេថាកំពុងតែប្រើថ្នាំផ្សះជាប្រចាំថ្នាំផ្សះដែលមានជំងឺដែលគាត់ត្រូវការប្រើថ្នាំផ្សះជាញឹកញាប់គាត់ហ្នឹងគឺជាដើមចមដែលធ្វើឲ្យរាងកាយរបស់គាត់នឹងខ្វះនៅមេញ៉េស្យូមនឹងហើយដោយសារអីដោយសារអង់ទីប៊ីយោទិកថាមផ្សះនឹងគឺជាភ្នាក់ងារមួយធ្វើឲ្យរាំងស្ទះនឹងការស្រូបយកនៅមេញ៉េស្យូមនៅតាមផ្លូវរំលាយអាហាររបស់យើងនឹងហើយហើយមួយទៀតអ្នកដែលខ្វះនៅមេញ៉េស្យូមនឹងគឺអ្នកដែលត្រូវតែបំពេញបន្ថែមនឹងគឺថាអ៊ំចាស់ចាស់ពីអាយុ60 70ឡើងទៅហ្នឹងគួរតែចាប់អារម្មណ៍ក្នុងការបំពេញបន្ថែមនៅមេញ៉េស្យូមព្រោះថាពេលដែលយើងមានអាយុច្រើនផ្លូវរំលាយអាហាររបស់យើងសមត្ថភាពនៃការស្រូបយកនៅសារជាតិរ៉ែទាំងអស់ហ្នឹងចាប់ផ្ដើមថយចុះទី1ទី2ដោយសារការតាមរយៈចំណីអាហារគាត់ញ៉ាំលែងបានច្រើនហើយការញ៉ាំចំណីអាហារគឺថយចុះទៀតហ្នឹងធ្វើឲ្យជាដើមចមមួយធ្វើឲ្យគាត់ខ្វះនៅមេញ៉េស្យូមនៅក្នុងឈាមហើយដូចយើងដឹងហើយមេញ៉េស្យូមកាលណាវាខ្វះធ្វើឲ្យវាកើតចេញជាជំងឺជាច្រើននៅក្នុងរាងកាយដូចជាខ្ញុំនិយាយអំពីអត្ថប្រយោជន៍ជាមួយនឹងផលប៉ះពាល់នៃការខ្វះមេញ៉េស្យូមហ្នឹងគឺដោយសារអញ្ចឹងគឺដោយសារនេះអញ្ចឹងដូច្នេះអ្នកដែលមានវ័យច្រើនក៏គួរតែចាប់អារម្មណ៍ហ្នឹងហើយអូខេចំណុចកន្លែងហ្នឹងគ
្ញុំចង់រំលឹកអញ្ចេះអឺចំពោះមេញាឈុំខ្ញុំលើកទឹកចិត្តឲ្យបងប្អូនគួបំពេញបន្ថែមដែលល្អបំផុតគឺតាមរយៈនៅចំណីអាហារដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងគឺថាជាវិធីមួយដ៏ល្អបំផុតក្នុងការបំពេញបន្ថែមនៅមេញាឈុំតាមរយៈនៅចំណីអាហារគឺថាជាវិធីដែលល្អបំផុតប៉ុន្តែដោយសារក្នុងជីវិតរស់នៅរបស់យើងជួនកាលទៅក្រុមគ្រួសារបងប្អូនមួយចំនួនគាត់ពិសាអត់បានគ្រប់គ្រាន់នៅគេថាចំណេះហាដែលវាមានផ្ទុកទៅដោយមេញ៉េស្យូមហ្នឹងដោយសារគាត់អត់មានចំណេះដឹងយល់អំពីតើមេញ៉េស្យូមហ្នឹងយើងអាចបំពេញបន្ថែមតាមរយៈអីហ្នឹងគាត់ញ៉ាំម្ហូបតែតដាជួនកាលទៅគាត់ហូបច្រើនតែគ្រីមក្រោះឬក៏ខ្វះនៅសារជាតិបំពន់ហ្នឹងអាហ្នឹងទៅគាត់ត្រូវការប្រើប្រាស់ទៅដល់គេថាបំពេញបន្ថែមតាមរយៈផឹកនៅវីតាមីនមេញ៉េស្យូមហ្នឹងជាតិរ៉ែមេញ៉េស្យូមហ្នឹងហើយបើសិនជាបងប្អូនមួយចំនួនដែលគាត់មានសមត្ថភាពក្នុងការប្រើប្រាស់មេញ៉េស្យូមគាត់អាចមកទិញដើម្បីបំពេញបន្ថែមអាហ្នឹងក៏ជារឿងមួយល្អសម្រាប់គាត់ហើយប៉ុន្តែសំណួរសួរថាតើយើងគួរប្រើប្រមាណដើម្បីឲ្យវាសមរម្យសម្រាប់រាងកាយរបស់យើងនេះគឺជាសំណួរមួយដែលបងប្អូនគួរតែចាប់អារម្មណ៍ព្រោះថាមេញ៉េស្យូមគឺជាសារធាតុរ៉ែមានសារៈសំខាន់សម្រាប់រាងកាយរបស់យើងប៉ុន្តែបើសិនជាយើងបំពេញលើសពីតម្រូវការតើវានឹងមានអ្វីកើតឡើងដូច្នេះបងប្អូនគួរចាប់អារម្មណ៍ហ្នឹងហើយគួរតែប្រុងប្រយ័ត្នក្នុងការប្រើប្រាស់បើសិនជាបងប្អូនបំពេញបន្ថែមតាមរយៈផឹកចូលទៅហ្នឹងបងប្អូនគួរតែប្រយ័ត្នប្រយែងបន្តិចបើសិនជាបងប្អូនមានជំងឺរ៉ាំរ៉ៃដូចជាជំងឺបេះដូងឬក៏ជំងឺក៏ខ្សោយក្រលៀនឬក៏បងប្អូនមានជំងឺទឹកនោមផ្អែមដូចបងប្អូនដឹងស្រាប់ហើយជំងឺទឹកនោមផ្អែមអីហ្នឹងគឺត្រឹមត្រូវគឺត្រូវការមេញ៉េស្យូមប៉ុន្តែបើសិនជាបងប្អូនមានជំងឺប្រចាំកាយទាំងអស់ហ្នឹងបងប្អូនមុននឹងប្រើមេញ៉េស្យូមបងប្អូនគួរតែទៅជួបវេជ្ជបណ្ឌិតធ្វើការពិគ្រោះពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវក្នុងការប្រើប្រាស់និងត្រូវសុំយោបល់ពីវេជ្ជបណ្ឌិតបន្ថែមទៀតព្រោះថាជុំកាលទៅពេលដែលយើងទៅព្យាបាលជំងឺទឹកនោមផ្អែមអីហ្នឹងក្នុងហ្នឹងវេជ្ជបណ្ឌិតគាត់ប្រើប្រាស់ថ្នាំមួយចំនួនគាត់មានបូករួមជាមួយមេញ៉េស្យូមស្រាប់នៅក្នុងហ្នឹងហើយដូច្នេះបើសិនជាបងប្អូនអត់បានទៅឆែកសួរជាមួយនឹងវេជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវយើងទិញតាមចិត្តរបស់យើងយើងប្រើដល់ខ្លួនយើងវាអាចធ្វើឲ្យវាលើសអញ្ចឹងកន្លែងចំណុចដែលខ្ញុំនិយាយថាពេលដែលយើងមានការបំពេញមេញ៉េស្យូមហ្នឹងវាច្រើនលើសពីតម្រូវការរាងកាយតាមរយៈយើងផឹកចូលហ្នឹងតើវានឹងប៉ះពាល់អ្វីខ្លះតើនឹងវាមានអ្វីកើតឡើងមេញ៉េស្យូមរាងកាយរបស់យើងត្រូវការល្មមក្នុងការប្រើប្រាស់ប៉ុន្តែបើសិនជាលើសគឺថាគេហៅ side effect របស់វាហ្នឹងក៏វាដូចជាការដែលយើងខ្វះដែរការដែលយើងខ្វះមានរោគសញ្ញាយ៉ាងម៉េចពេលដែលយើងបំពេញចូលទៅលើសពីតម្រូវការក៏រោគសញ្ញាក៏វាស្ដៀងគ្នានឹងដែរជាពិសេសគឺធ្វើឲ្យបើសិនជាយើងបំពេញអាមេញ៉េស្យូមនឹងច្រើនពេកនៅក្នុងរាងកាយរបស់យើងធ្វើឲ្យយើងមានអាការៈគឺថាចង់ក្អួតហ្នឹងហើយក្អួតទី1ចង់ក្អួតឬក៏ក្អួតទី2កាលណាយើងប្រើច្រើនពេកធ្វើឲ្យអាមេញ៉េស្យូមនឹងធ្វើឲ្យយើងនឹងរាករូសហ្នឹងហើយព្រោះថាមេញ៉េស្យូមហ្នឹងពេលដែលយើងញ៉ាំត្រូវតម្រូវល្មមតាមតម្រូវរាងកាយរបស់យើងហ្នឹងវាជួយធ្វើឲ្យលិមួករបស់យើងហ្នឹងវាទន់ហ្នឹងហើយទន់យើងទៅបត់ដៃបត់ជើងអីហ្នឹងគឺថាទៅបត់ដៃវាអត់ជៀសវាងនឹងខាងក្តៀនណាដូច្នេះបើសិនជាយើងប្រើលើសពីតម្រូវការវាធ្វើឲ្យយើងទៅជាកើតជំងឺរាក
នឹងរៀកមិនមែនការជាជំងឺរៀកទេដោយសារខ្សែអ្វិចរបស់វានឹងធ្វើឲ្យយើងរៀកដូច្នេះយើងគួរតែចាប់អារម្មណ៍បើសិនជាយើងពិសាមែនជាខ្ញុំចូលទៅក្នុងកម្រិតច្រើនធ្វើឲ្យយើងរៀកយើងគួរតែកាត់បន្ថយឬក៏ឈប់ក្នុងការប្រើសិនឆែកជាមួយនឹងវិជ្ជាមណ្ឌិតប៉ុន្តែបើសិនជាបងប្អូនមួយចំនួនពេលយើងប្រើទៅមានអារម្មណ៍ថាវាអត់មានធ្វើឲ្យមានខ្សែអ្វិចធ្វើឲ្យយើងរៀកនឹងទេបន្តញ៉ាំទៅគឺថាល្អជាពិសេសគឺថាជួយធ្វើឲ្យបងប្អូនកាត់បន្ថយនៅគេថាជំងឺផ្លូវរំលាយអាហារហ្នឹងធ្វើឲ្យលិមួករបស់យើងវាទន់ហ្នឹងហើយមគ្គញាសុំគឺល្អមែនតើពេលដែលយើងញ៉ាំគ្រប់ដូសវាតាមតម្រូវការរាងកាយហ្នឹងពេលដែលយើងទៅបត់ជើងថាលិមួកគឺទន់ហើយបត់ជើងស្រួលហ៎វាអត់មានធ្វើឲ្យយើងក្តៀនណាហ្នឹងហើយដូច្នេះជៀសវាងក្នុងការប្រើមគ្គញាសុំហ្នឹងឲ្យវាលើសពីតម្រូវការរបស់រាងកាយរបស់យើងអាហ្នឹងក៏ជាហេតុមួយហើយមួយទៀតបើសិនជាយើងប្រើមគ្គញាសុំហ្នឹងដោយយើងអត់មានលើសពីកម្រិតរបស់វាប៉ះពាល់ទៅដល់ធ្វើឲ្យជំការទៅប៉ះពាល់ទៅដល់បេះដូងរបស់យើងទៀតហ្នឹងហើយយើងត្រូវចាំថាមគ្គញាសុំវាជួយសម្រួលឲ្យចង្វាក់បេះដូងរបស់យើងហ្នឹងវាដើរទៀងដើរល្អហ្នឹងហើយហើយធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងវានៅល្អនៅវាអ្នកដែលមានបញ្ហាជំងឺគេហៅថាលើសសម្ពាធឈាមហ្នឹងពេលដែលយើងប្រើមគ្គញាសុំបានគ្រប់គ្រាន់ធ្វើឲ្យវាអាចជួយធ្វើឲ្យសម្ពាធឈាមរបស់យើងហ្នឹងគឺចុះមកប្រកដីឬក៏ធូរបានជាងមុនដោយសារអីមគ្គញាសុំគុណវិបត្តិខ្ញុំគុណសម្បត្តិរបស់វាខ្ញុំភ្លេចប្រាប់និយាយមិនមិញផ្នែកខាងលើហ្នឹងវាជួយសម្រួលឲ្យសរសៃឈាមរបស់យើងហ្នឹងវាទន់នឹងទុន flexible វាធ្វើឲ្យគេថានេះព្រោះថាមគ្គញាសុំវាតាក់ទងទៅជាមួយនឹងសាច់ដុំកោសិកាសាច់ដុំវាជួយឲ្យកោសិកាសាច់ដុំវារស់រវើកអញ្ចឹងផលប្រយោជន៍របស់មគ្គញាសុំពេលដែលយើងបំពេញវាគ្រប់គ្រាន់ធ្វើឲ្យរាងកាយរបស់យើងប្រមូលយកនៅកោសិកាដែលវាកកស្ទះនៅក្នុងឈាមរបស់យើងហ្នឹងយកទៅជួសជុលធ្វើឲ្យឆ្អឹងរបស់យើងវារឹងមាំអញ្ចឹងធ្វើឲ្យដូចខ្ញុំនិយាយក្នុងប្រធានបទមុនកាលណាដែលកាល់ស្យូមវាមានច្រើនពេកនៅក្នុងឈាមរបស់យើងធ្វើឲ្យសរសៃឈាមរបស់យើងវារឹងដូច្នេះមគ្គញាសុំមានតួនាទីប្រមូលយកកាល់ស្យូមពីក្នុងសរសៃឈាមរបស់យើងហ្នឹងយកទៅប្រើបំពេញនៅក្នុងឆ្អឹងដូច្នេះធ្វើឲ្យក្នុងសរសៃឈាមរបស់យើងហ្នឹងវាកាល់ស្យូមវាមានតិចកាល់ស្យូមមានតិចធ្វើឲ្យសរសៃឈាមរបស់យើងហ្នឹងវាទន់ដូច្នេះធ្វើឲ្យចលនាឈាមរបស់យើងហ្នឹងគឺថាវារត់បានស្រួលណាស់វាកាត់បន្ថយធ្វើឲ្យសម្ពាធឈាមរបស់យើងវាចុះទៀតហ្នឹងហើយអាហ្នឹងសារៈសំខាន់ប៉ុន្តែបើសិនជាយើងប្រើលើសពីហ្នឹងអាហ្នឹងជារឿងមួយដែលមានផលប៉ះពាល់មានច្រើនហ្នឹងហើយវាអាចធ្វើឲ្យយើងកាំងបេះដូងទៀតគួរអាចថាបានដែរណាដូច្នេះមគ្គញាសុំបងប្អូនប្រើបើសិនជាបងប្អូនទៅទិញនៅក្នុងតាម Pharmacy យើងមើលទៅតាមនេះហ្នឹងគេមានដូសរបស់គេហ្នឹងតាមវ័យប្រមាណហ្នឹងតាមភាគចាត់ស្ដែងដូច្នេះខ្ញុំនិយាយនៅពេលនេះបើសិនជាយើងនិយាយជុំកៅទៅផលិតផលមួយចំនួនគេធ្វើក្នុងមួយគ្រាប់វាមានច្រើនប្រមាណវាច្រើនជុំកៅក្រុមហ៊ុនមួយចំនួនក្នុងមួយគ្រាប់គេធ្វើតែ500មីលីក្រាមខ្លះគេធ្វើដល់1000មីលីក្រាមក្នុងមួយគ្រាប់អញ្ចឹងដូច្នេះយើងត្រូវមើលទៅតាមដូសរបស់ដែលគេចង្អុលបង្ហាញនៅលើផលិតផលនីមួយៗដើម្បីយើងប្រើប្រាស់ឲ្យបានសមស្របនៅតាមនេះដូច្នេះសំណួរសួរថាតើយើងគួរប្រើមគ្គញាសុំប្រមាណក្នុងរាងកាយរបស់យើងក្នុងមួយថ្ងៃដើម្បីឲ្យវាបានគ្រប់គ្រាន់សមរម្យកុំឲ្យវាមានផលប៉ះពាល់តាមពិតក្មេងពីអាយុ13 14រហូតដល់18វាមានតម្រូវការច្រើនក្នុងការប្រើគេតែងលើកទឹកចិត្តឲ្យយើងប្រើក្នុងមួយថ្ងៃ
ក្មេងពីអាយុ18 14ទៅ18ហ្នឹងត្រូវការ360មីលីក្រាមក្នុងមួយថ្ងៃណាហ្នឹងហើយហើយបើសិនជាមនុស្សពេញវ័យគេហៅ adult មនុស្សពេញវ័យហ្នឹងគេឲ្យយើងប្រើពីបើសិនជាស្ត្រីប្រើត្រឹមតែ360មីលីក្រាមក្នុងមួយថ្ងៃណាចំពោះស្ត្រីបើចំពោះបុរសវិញយើងមានសិទ្ធប្រើបានច្រើនជាងស្ត្រីរហូតទៅដល់420មីលីក្រាមហ្នឹងហើយប៉ុន្តែតាមការសិក្សាស្រាវជ្រាវគ្រប់ការនេះហ្នឹងគេតែងតែប្រាប់ខុសៗគ្នាប្រហែលជា10 20ក្រាមក្នុងមួយថ្ងៃអញ្ចឹងប៉ុន្តែវាមិនជាបញ្ហាទេណាហ្នឹងហើយដូច្នេះបុរសយើងមានសិទ្ធប្រើមេញេស៊ូមបានច្រើនជាងស្ត្រីដោយសារអីដោយសារបុរសគាត់ធ្វើចលនាបានច្រើនហ្នឹងហើយ active គាត់ធ្វើនៅពលកម្មប្រើកម្លាំងបានច្រើនជាងព្រោះថាកាលណាយើងប្រើកម្លាំងសាច់ដុំរបស់យើងនឹងត្រូវការថាមពលត្រូវការមេញេស៊ូមនឹងដើម្បីជួយសម្រួលនៅសាច់ដុំជាពិសេសគឺអ្នកដែលហាត់កីឡាហាត់ប្រាណលេងកីឡាធ្ងន់ធ្ងរនឹងគាត់ត្រូវការមេញេស៊ូមច្រើនហ្នឹងហើយដូច្នេះខ្ញុំរំលឹកម្ដងទៀតក្មេងពីអាយុ14រហូតដល់18ហ្នឹងថាជា360ហើយជាមួយនឹងមនុស្សពេញវ័យពី20ឡើងទៅរហូតហ្នឹងយើងបរោះ420មីលីក្រាមក្នុងមួយថ្ងៃស្ត្រី365 360មីលីក្រាមក្នុងមួយថ្ងៃណាហ្នឹងហើយប៉ុន្តែខ្ញុំចង់បញ្ជាក់បន្ថែមអញ្ចេះក្នុងដុសដែលយើងនិយាយហ្នឹងគឺថាគឺប៉ុណ្្នឹងក្នុងមួយថ្ងៃប៉ុន្តែពេលដែលយើងទៅទិញនៅក្នុងតាម pharmacy ដុសគេភាគច្រើនក្នុងមួយក្រមហ្នឹងគេដាក់ទៅដល់500ណា500ជុំកៅក្នុងនោះគេឲ្យយើងប្រើប្រាស់រហូតទៅដល់2គ្រាប់ឬក៏ក្នុងមួយថ្ងៃមួយថ្ងៃ2ដងអីចឹងដូច្នេះរាងកាយរបស់យើងការដែលប្រើប្រាស់ហ្នឹងវាមិនមែនយើងប្រើទៅស្រាប់តែធ្វើឲ្យយើងហ្នឹងមានផលប៉ះពាល់ភ្លាមទេមែកញូស្យមហ្នឹងតាមពិតទៅការដែលយើងប្រើយើងមើលទៅតាមរាងកាយរបស់យើងទៀតជុំកៅទៅរាងកាយរបស់យើងមានមែកញូស្យមខ្លួនយើងវាគ្រប់ហើយពេលដែលយើងញ៉ាំទៅជុំកៅកាលណាដែលយើងមានគ្រប់ហើយញ៉ាំចូលទៅធ្វើឲ្យយើងហ្នឹងមានអាការៈរាកបន្តិចនឹងដោយសារអីដោយសាររាងកាយរបស់យើងគ្រប់នៅក្នុងបុគ្គលមួយចំនួនគឺរាងកាយរបស់គាត់អត់សូវគ្រប់ខ្វះច្រើនទោះបីគាត់ញ៉ាំម្ដងពីរគ្រាប់នឹងចូលទៅពួកគាត់អត់មានអាការៈរាករូសនឹងដែរដូច្នេះយើងនៅបន្តញ៉ាំធម្មតាទៅដូច្នេះអ្វីដែលយើងទិញប្រើដល់ខ្លួនយើងហើយយើងអាចដឹងថាបើបើសិនយើងញ៉ាំទៅធ្វើឲ្យយើងរាកច្រើនអីចឹងយើងគួរកាត់បន្ថយឬក៏យើងកុំប្រើយើងចាប់ផ្ដើមបំពេញបន្ថែមតាមរយៈនៃចំណីអាហាររបស់យើងឬក៏បើសិនជាយើងនៅតែចង់ប្រើយើងគួរតែទៅពិភាក្សាជាមួយវេជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវដើម្បីធ្វើយ៉ាងម៉េចឲ្យការប្រើប្រាស់មេញូស្យមនោះឲ្យវាបានសមស្របសមរម្យទៅតាមរាងកាយរបស់យើងម្នាក់ម្នាក់ហ្នឹងហើយគ្រាន់តែខ្ញុំអ្វីដែលខ្ញុំប្រាប់អមាញ់មាញ់ខាងលើហ្នឹងគឺថាបរោះ420មីលីក្រាមស្ត្រី360ប៉ុន្តែតាមពិតយើងអាចប្រើបានលើសជាងហ្នឹងប៉ុន្តែធម្មតាគេឲ្យយើងប្រើក្នុងកម្រិតប៉ុណ្ណឹងបូករួមជាមួយនឹងចំណីអាហាររបស់យើងយើងញ៉ាំចូលទៅវាមានមួយចំនួនទៀតហ្នឹងហើយហ្នឹងដូច្នេះតែប៉ុណ្ណឹងការដែលបំពេញបន្ថែមមេញេស្យូមគឺថាជារឿងមួយចាំបាច់បំផុតប៉ុន្តែមេញេស្យូមយើងគួរតែវាមាន side effect ហ្នឹងហើយវាមានផលប៉ះពាល់អញ្ចឹងថ្មីបើវាល្អមែនសូម្បីតែទឹកដែលយើងពិសាទឹកទឹកដែលយើងផឹករាល់ថ្ងៃហ្នឹងក៏វាមាន side effect ដែរគឺស្អីស្អីក៏វាមានផលប៉ះពាល់ដែរបើសិនជាយើងប្រើប្រាស់អត់ត្រឹមត្រូវវាក៏មានផលប៉ះពាល់ដែរហើយតែបានខ្ញុំនិយាយថាទឹកក៏វាមានផលប៉ះពាល់ព្រោះថាទឹកកាលណាដែលយើងបំពេញបន្ថែមក្នុងមួយថ្ងៃតាមរាងកាយរបស់យើងដូចជាមួយថ្ងៃ2លីត្រប៉ុន្តែស្រាប់តែយើងនឹកឃើញថាលោកលីពេញតែនិយាយថាអូ
ញ៉ាំទឹកបានច្រើនគឺល្អអញ្ចឹងច្រើនវាគ្រប់កាលណាវាលឹះអាធ្វើឲ្យជារឿងមួយបញ្ហាមួយធ្វើឲ្យវាលឹះជាតិទឹកនៅក្នុងរាងកាយរបស់យើងបើអ្នកដែលមានលឹះសម្ពាធឈាមអីហ្នឹងកាលណាយើងប្រើទឹកច្រើនពេកទៅក៏ធ្វើឲ្យសម្ពាធឈាមរបស់គាត់ឡើងតាមនឹងដែរដោយសារទឹកវាច្រើនពេកនៅក្នុងនេះហ្នឹងវាលឹះពីតម្រូវការរបស់យើងអញ្ចឹងបានន័យថាអ្វីក៏ដោយក៏វាមាន side effect របស់វាមានផលប៉ះពាល់របស់វាដែរសំខាន់យើងចេះប្រើឲ្យបានត្រឹមត្រូវអញ្ចឹងយើងវិលត្រឡប់មកប្រធានបទរបស់យើងមគ្គញាសុំយើងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនបំពេញបន្ថែមមគ្គញាសុំតាមរយៈនៅចំណីអាហារតាមដែលខ្ញុំរៃរាប់ខាងលើហ្នឹងយើងគួរតែជ្រើសរើសនៅចំណីអាហារដែលវាមានសម្បូរទៅដោយមគ្គញាសុំហ្នឹងបំពេញបន្ថែមសម្រាប់ក្រុមគ្រួសាររបស់យើងហើយបើសិនជាបងប្អូនមានសមត្ថភាពចង់បំពេញបន្ថែមមគ្គញាសុំទៀតយើងគួរតែទៅជួបអសុដការីតាម Pharmacy នីមួយៗបើសិនជាអូស្ត្រាលីនេះគឺថាយើងងាយនឹងស្រួលក្នុងការមានទំនុកទុកចិត្តណាព្រោះថាទៅតាម Pharmacy នីមួយៗគេតែងតែចង្អុលបង្ហាញយើងអូយើងត្រូវតែប្រើចេះប៉ុណ្ណេះប៉ុណ្ណេះឬក៏ល្អយ៉ាងម៉េចឬក៏គេតែងតែសួរយើងយើងមានប្រើថ្នាំអីទេនៅផ្ទះអីចឹងបើសិនជាទៅលីម Pharmacy វិញគឺថាបុគ្គលិករបស់គាត់នឹងគឺថាល្អទៅគាត់នឹងជួយបញ្ជូលបន្ថែមដើម្បីក្នុងការជ្រើសរើសយកនៅផលិតផលនឹងហ្នឹងហើយជុំកាលទៅយើងកំពុងតែប្រើដូចខ្ញុំនិយាយខាងលើយើងកំពុងតែប្រើថ្នាំរបស់វិជ្ជាបណ្ឌិតឲ្យយើងពិសានៅក្នុងនោះវាមានមគ្គញិសជុំនៅក្នុងស្រាមហើយដូច្នេះសុខការីពួកឯងក៏អាចឆែកសួរយើងថាយើងមានពិសាថ្នាំអីខ្លះហើយនៅផ្ទះអីអញ្ចឹងបើសិនយើងប្រាប់ឲ្យគាត់ដឹងបើសិននេះគាត់អាចជួយចង្អុលបង្ហាញឲ្យយើងប្រើបានត្រឹមត្រូវនៅតាមតាមគេថាតម្រូវការរបស់យើងហ្នឹងហើយល្អវាប្រៀបបានដូចជាកំបិតមុខពីរដែរប៉ុន្តែបើសិនជាបងប្អូនយល់ឃើញថាអត្ថប្រយោជន៍មគ្គញិសុំនឹងគឺអឲ្យចង់បំពេញបន្ថែមតាមរយៈនៅចំណីអាហារទោះបីយើងញ៉ាំចំណីអាហារដែលខ្ញុំរៃរាប់ខាងលើនឹងទោះបីវាច្រើនលើសពីតម្រូវការក៏រាងកាយរបស់យើងវាបញ្ចេញមកតាមផ្លូវទឹកនោមដែរប៉ុន្តែបើសិនជាយើងបំពេញតាមរយៈផឹកចូលទៅនឹងវាអាចលើសនឹងរាងកាយរបស់យើងបញ្ចេញមកមិនអស់ក៏វាសល់ក្នុងច្រើនពេកវាធ្វើឲ្យមានផលប៉ះពាល់នឹងហើយដូច្នេះវាសរុបសេចក្តីមកបើសិនជាបងប្អូនចេះប្រើប្រាស់មគ្គញិសុំនឹងបានត្រឹមត្រូវបានល្អបងប្អូនអាចកាត់បន្ថយនៅជំងឺជាច្រើននៅក្នុងជីវិតរស់នៅរបស់យើងនឹងគ្រប់មូលហេតុនៃជំងឺភាគច្រើនគឺថាវាស្ងាត់ស្ងៀមសូម្បីតែវេជ្ជបណ្ឌិតក៏មានការពិបាកក្នុងការនេះដែរព្រោះថាឫសគល់ហេតុដែលបង្កឲ្យកើតចេញជាជំងឺហ្នឹងវាមានហេតុរបស់វាប៉ុន្តែហេតុហ្នឹងជួនកាលទៅធ្វើឲ្យវេជ្ជបណ្ឌិតក៏មានការពិបាកក្នុងការរកអាហេតុហ្នឹងដែរដូច្នេះហេតុដែលខ្វះអាមីមគ្គញិសុំហ្នឹងគឺថាវាស្ងាត់ស្ងៀមជាទីបំផុតជួនកាលទៅវេជ្ជបណ្ឌិតឲ្យតែគាត់ចាប់អារម្មណ៍ទៅរឿងជំងឺស្អីប្រហែលជាមកជំងឺនេះជំងឺនោះក៏ភ្លេចបញ្ហាដែលនេះប៉ុន្តែភាគច្រើនវេជ្ជបណ្ឌិតតែងតែធ្វើឲ្យយើងទៅពិនិត្យឈាមដូច្នេះក្នុងរយៈពេល3ខែឬក៏6ខែពេលទៅពិនិត្យឈាមអីហ្នឹងយើងអាចសំណុំពរវេជ្ជបណ្ឌិតដើម្បីជួនកាលទៅវេជ្ជបណ្ឌិតក៏តែងតែដឹងថាត្រូវឆែកស្អីហើយប៉ុន្តែបើសិនជាយើងចង់ដឹងថាអូតើមគ្គញិសុំរបស់យើងហ្នឹងវាមានកម្រិតប៉ុណ្ណាហើយវីតាមីន D នៅក្នុងរាងកាយរបស់យើងវាមានប៉ុណ្ណាយើងអាចសំណុំពរវេជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យតាមហ្នឹងដើម្បីជួយដោះស្រាយនៅចងល់ជុំកាលទៅយើងមានបញ្ហាខ្វះហ្នឹងប៉ុន្តែយើងអត់បាននេះពីមួយថ្ងៃទៅមួយថ្ងៃគឺតែធ្វើឲ្យរាងកាយរបស់យើងវាចេះតែកើតជំងឺនេះជំងឺនោះហ្នឹងហើយដូច្នេះវិលមកប្រធានបទក្នុងថ្ងៃនេះខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនយល់អំពីមគ្គញិសុំហ្នឹងគឺថាវាមានអត្ថប្រយោជន៍អញ្ចឹងគឺថាធ្វើឲ្យសម្រួលដល់រាងកាយរបស់យើងច្រើនច្រើនមែនទែន
ការដែលខ្ញុំរៀបរាប់ខាងទាំងអស់ខាងលើហ្នឹងក៏មិនតន់អស់ដែរអំពីគេថាផលប្រយោជន៍របស់ magnesium magnesium ហ្នឹងមួយទៀតអមេញេស្យូមនឹងបើសិនជាយើងខ្វះមេញេស្យូមនឹងជាប្រចាំវាអាចងាយធ្វើឲ្យយើងមានបញ្ហាគេថាជំងឺឈឺមួយចម្រៀងក្បាលហ្នឹងហើយឈឺពាក់កណ្ដាលមួយចម្រៀងក្បាលសំទោសហើយមួយទៀតអ្នកដែលមានអាការៈដែលខ្វះមេញេស្យូមនៅក្នុងឈាមជាប្រចាំគាត់ច្រើនតែអាចកើតជាជំងឺហឺតនឹងគាត់កើតជាជំងឺហឺតដោយសារអីព្រោះថាម៉ាញ៉េស្យូមគឺមានតួនាទីជួយសម្រួលឲ្យសាច់ដុំរបស់យើងនឹងធ្វើការបានល្អដូចជាខ្ញុំនិយាយខាងលើអញ្ចឹងអញ្ចឹងកាលណាដែលយើងខ្វះម៉ាញ៉េស្យូមធ្វើឲ្យសាច់ដុំរបស់យើងវាកត្រាក់វារួមវាទាញដូច្នេះបើសិនជាវាទាញទៅតាមសន្លាក់កភួនជើងរបស់យើងធ្វើឲ្យយើងនឹងរមួលក្រពើប៉ុន្តែអ្នកដែលខ្វះម៉ាញ៉េស្យូមមួយចំនួនគាត់អាចคล้ายទៅជាកើតនៅជំងឺហឺតហេតុអីបានជាកើតទៅជាជំងឺហឺតដោយសារខ្វះម៉ាញ៉េស្យូមព្រោះរឿងនេះគឺថាបើសិនជាវេជ្ជបណ្ឌិតមានឯកទេសគ្រាន់តែអ្នកជំងឺមានជំងឺហឺតគេតែងតែឲ្យយើងទៅពិនិត្យមើលតើក្នុងឈាមរបស់យើងនឹងមានម៉ាញ៉េស្យូមគ្រប់គ្រាន់ឬក៏អត់ព្រោះថាម៉ាញ៉េស្យូមពេលដែលយើងកើតហឺតខ្វះម៉ាញ៉េស្យូមនៅក្នុងឈាមធ្វើឲ្យកោសិកាសាច់ដុំរបស់យើងនឹងវាកត្រាក់ហើយកត្រាក់យើងតែងតែដឹងហើយថាតាមក្នុងសូត្ររបស់យើងតោងសូត្រទាំងអស់ហ្នឹងគឺវាពោពេញទៅដោយសាច់ដុំដើម្បីជួយសម្រួលបំពង់ខ្យល់របស់យើងហ្នឹងគឺរុំទៅដោយសាច់ដុំដើម្បីធ្វើចលនាបូមខ្យល់បាញ់ខ្យល់បូមខ្យល់បាញ់ខ្យល់ហ្នឹងពេលណាដែលយើងខ្វះម៉ាញ៉េស្យូមធ្វើឲ្យសាច់ដុំនៅតាមតោងសូត្ររបស់យើងហ្នឹងវាខ្ជិបនឹងហើយដែលជាដើមចោមធ្វើឲ្យយើងคลายទៅជាជំងឺហឺតអ្នកដែលកើតជំងឺហឺតជាប្រចាំហ្នឹងខ្វះម៉ាញ៉េស្យូមជាប្រចាំហ្នឹងគឺថាគាត់អាចคลายទៅជាមានជំងឺហឺតជំងឺនេះហ្នឹងគាត់ពិបាកដកដង្ហើមគឺថប់ដង្ហើមត្រូវការទៅសង្គ្រោះបន្ទាន់គឺដោយសារជំងឺហឺតហ្នឹងគឺដោយសារខ្វះនៅម៉ាញ៉េស្យូមហ្នឹងដូច្នេះធ្វើឲ្យកើតទាំងជាជំងឺហឺតហ្នឹងគឺដោយសារយើងខ្វះម៉ាញ៉េស្យូមហ្នឹងក៏មានមូលហេតុពីហ្នឹងដែរដូច្នេះបងប្អូនគួរតែចាប់អារម្មណ៍អំពីបញ្ហាហ្នឹងហើយមួយទៀតបើសិនជាយើងខ្វះម៉ាញ៉េស្យូមហ្នឹងធ្វើឲ្យយើងសាច់ដុំរបស់យើងហ្នឹងមានអារម្មណ៍ថាវាលហិតលហៃធ្វើការចលនាអីគឺថាអត់ស្វាហាប់អត់រឹងមាំទេគឺដោយសារអីដោយសារប្រព័ន្ធខួរក្បាលរបស់យើងជាមួយនឹងសាច់ដុំហ្នឹងវាធ្វើការអត់បានល្អហ្នឹងហើយដូច្នេះអត្ថប្រយោជន៍ជាមួយនឹងផលប៉ះពាល់ទាំងអស់ហ្នឹងបងប្អូនប្រហែលជាឆ្លងផុតពីការដែលស្ដាប់នៅក្នុងការដែលយើងខ្ញុំអធិប្បាយនៅក្នុងឃ្លីបមួយនេះខ្ញុំមានសង្ឃឹមថាបងប្អូននឹងមានការយល់ច្រើនអំពីបញ្ហាអត្ថប្រយោជន៍នៃមេញស្យូមនឹងដូច្នេះបងប្អូនដើម្បីជៀសវាងនៅជំងឺទាំងអស់នឹងដើម្បីឲ្យរាងកាយរបស់យើងរឹងមាំបងប្អូនចាប់ផ្ដើមបង្កើតនៅសតិនៅបញ្ញាតាមរយៈថាតើយើងគួរតែបំពេញបន្ថែមមេញស្យូមតាមរបៀបណាដើម្បីឲ្យរាងកាយរបស់យើងមានសុខភាពល្អបងប្អូនតែងចាំចេះខ្ញុំចំពោះខ្ញុំសំឡេងដែរដោយសារខ្ញុំយល់អំពីបញ្ហាហ្នឹងដូច្នេះក្នុងពេលដែលខ្ញុំពិសារចំណីអាហារពេលឡើងក្ដោយពេលដែលក្រំតែនៅលើតុហ្នឹងបើសិនជាយើងមានបន្លែគ្រប់បែបយ៉ាងក្រំតែខ្ញុំមើលទៅខ្ញុំដឹងថាអូអានេះវាជួយចេះជួយចេះជឿធ្វើឲ្យយើងហ្នឹងមានទឹកចិត្តក្នុងការពិសារនៅចំណីទាំងអស់ហ្នឹងធ្វើឲ្យយើងរីករាយក្នុងការពិសារហើយយើងពោពេញទៅដោយមានចំណេះដឹងយើងដឹងថាយើងពិសារហ្នឹងគឺដើម្បីចេះចេះចេះ
ហើយសំបីតកូនកូនខ្ញុំក៏តែងតែប្រាប់តាំងពីតូចតូចតែថាអូកូនឯងញ៉ាំនេះវាជួយអញ្ចេះញ៉ាំមនុស្សជួយអញ្ចឹងរហូតដល់ពេលឲ្យតពេលពិសាបាយគឺកូនហ្នឹងគឺស្ដាប់តែស្ដាប់នេះហ្នឹងដូច្នេះក្នុងនេះយើងជាឪពុកម្ដាយតាមរយៈដែលយើងស្ដាប់បាននៅឃ្លីបវីដេអូហ្នឹងខ្ញុំសង្ឃឹមថាឲ្យបងប្អូនគួរតែលើកទឹកចិត្តធ្វើយ៉ាងម៉េចឲ្យកូនចៅរបស់យើងហ្នឹងទម្លាប់ឲ្យចេះប្រើនៅបន្លែគ្រប់មុខដែលខ្ញុំរាយរាប់ហ្នឹងបូករួមជាមួយក្របធញ្ញជាតិទាំងអស់ហ្នឹងយើងគួរតែកែច្នៃយ៉ាងម៉េចដើម្បីឲ្យគាត់ពិសារហើយប្រាប់គាត់បដាប្រាឲ្យគាត់យល់ពីហ្នឹងទៅដល់ទៅពេលគាត់ធំទៅគាត់អាចមានចំណេះដឹងពីនេះដោយតាមរយៈយើងដែរហ្នឹងហើយដូច្នេះក្នុងមួយពេលបើសិនជាខ្ញុំពិសារនៅចំណីអាហារឃើញបន្លែគ្រប់មុខហ្នឹងជួនកាលខ្ញុំមានអារម្មណ៍ថាញ៉ាំហើយហ្នឹងគឺសុបាយមានអារម្មណ៍ថាសុបាយចិត្តបានន័យថាយើងបានបំពេញបាននៅនឹងជំការទៅបើថាឲ្យឆ្ងាញ់ដូចជាមិនឆ្ងាញ់ប៉ុន្តែដោយសារសតិយើងដឹងយើងញ៉ាំចូលទៅគឺថាយើងរីករាយក្នុងការបំពេញញ៉ាំនៅចំណីទាំងអស់ហ្នឹងទៅធ្វើឲ្យរាងកាយរបស់យើងវានេះហ្នឹងហើយអញ្ចឹងបានគឺថាយើងត្រូវបង្កើននៅសន្តិនៅសតិយើងក្រំតើឃើញយើងអាចសតិរបស់យើងនឹងថាអូខឹងមកនេះថ្ងៃមុនលោកលីពេញតែគាត់និយាយថានេះវាមានចេះចេះចេះញ៉ាំនេះច្រើនវាល្អចេះចេះចេះដូច្នេះយើងក្រំតើឃើញសតិយើងកើតឡើងបាទថាអូអានេះវាជួយអញ្ចេះអានេះជួយអញ្ចោះអាហ្នឹងគឺជាបន្តិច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 ដូចជុំកាលទៅបើសិនជាបងប្អូនស្ដាប់ឃ្លីបរបស់ខ្ញុំហើយបើសិនបងប្អូនចាប់អារម្មណ៍បន្តិចក្នុងមួយឃ្លីបមួយមួយយើងសួរខ្លួនយើងវិញថាក្រោយពីយើងមើលនៅក្នុងឃ្លីបនឹងហើយតើយើងសិក្សាបានអ្វីខ្លះរៀនបានអ្វីខ្លះពីនេះហ្នឹងណាបើបងប្អូនយល់ឃើញថាវាល្អបងប្អូនរើសទុកដើម្បីសម្រាប់ជាការថែរក្សារបស់សុខភាពរបស់យើងក្រុមគ្រួសាររបស់យើងអញ្ចឹងទៅហ្នឹងហើយអាហ្នឹងគឺជារឿងមួយដែលមានប្រយោជន៍ជាងកាលទៅយើងមើលហើយប៉ុន្តែយើងអត់គិតស្ដាប់ខ្ញុំហើយចាប់ដើមគិតគិតរួចហើយបើសិនត្រូវយើងចាប់ដើមអនុវត្តអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃយើងកើនចំណេះចំណេះយូរយូរទៅយើងសុខភាពយើងល្អក្រុមគ្រួសាររបស់យើងមានពោពេញទៅដោយសុខភាពហើយក្រំតាគេនិយាយចេញមកយើងយល់យល់ដឹងថាអូអានេះមានអានេះចេះចេះចេះហ្នឹងហើយអូខេខ្ញុំក៏អត់មានអីវែងឆ្ងាយក្នុងប្រធានបទនេះខ្ញុំក៏មិនចង់ឲ្យវាវែងពេកប៉ុន្តែក្រំតែចង់លើកទឹកចិត្តឲ្យបងប្អូនគួរតែគិតឡើងវិញអំពីការបំពេញបន្ថែមនៅសារធាតុរ៉ែទាំងអស់ហ្នឹងជាពិសេសគឺមែកញ៉េស្យូមមែកញ៉េស្យូមហ្នឹងគឺមានសារៈសំខាន់បំផុតបាទហ្នឹងហើយហើយតាមពិតទៅខ្ញុំក៏ចង់ធ្វើវីដេអូហ្នឹងឲ្យវាខ្លីៗដើម្បីជៀសវាងក្នុងការបងប្អូនចំណាយពេលវែងពេកក្នុងការទស្សនាហ្នឹងក៏វាមានការធុញដែរសំខាន់គឺថាមើលក្នុងឃ្លីបហ្នឹងរួចហើយបងប្អូនគួរសរុបសេចក្តីវិញថាចំណាយពេលរយៈពេលប៉ុន្មានហ្នឹងមើលហ្នឹងតើយើងរៀនបានស្អីហើយហ្នឹងណា